សូមដល់អំបិលកន្លែងនេះគង់ជា3ជាងបង3ជាងណាបងណាបាទខ្ញុំមានដល់1000ជាងបងខេត្រមទូខ្ញុំបងបាទបាទគេបាទអរគុណច្រើនបងសំឡាញ់អញ្ចឹងបងជួយ share ឲ្យបងប្អូនកតាបានមើលវីដេអូនេះគាត់ជួយ share ដល់អស់គ្នាបាទ share បាន5ដងទៅ7ដងហើយបងប្អូនដែលបានចូលទស្សនាវីដេអូនេះគាត់ជួយ like page និង share page ដល់អស់គ្នាបងណាបាទជួយ like page ឲ្យបានច្រើនបងប្អូនណាពេលបងប្អូនចង់បានម៉ូតូអីគឺបងប្អូនអាចដឹងពីព័ត៌មានម៉ូតូមែនទេបាទឥឡូវកុំឲ្យខាតពេលយូរហើយអ្នកដែលបានចូលមើលសំខាន់ឲ្យបេះដូងមួយនឹងជួយ share ដល់អស់គ្នាឥឡូវយើងទៅមើលម៉ូតូធំដល់អស់គ្នាបាទមានរាប់រយជើងពិតប្រាកដមែនបាទអញ្ចឹងគណៈពេលនេះខ្ញុំបាទសូមណែនាំពីម៉ូតូថ្មីថ្មីម៉ូតូសុទ្ធសឹងតែម៉ូតូពីប្រទេសជប៉ុនបាទម៉ូតូប្រទេសជប៉ុនថៃបងណាបាទបងចង់បានម៉ាកអីបងណាបាទឥឡូវខ្ញុំសូមរៀបរាប់ពីម៉ូតូម៉ាក CDR មួយនេះបងណាបាទអានេះខ្ញុំអត់ទាន់បានបញ្ចូលពន្ធទេបាទគឺមានអត់ពន្ធតែម្ដងបងណាបាទតម្លៃវាតែ1950បងណាបាទបើមានពន្ធតម្លៃវា3ជាងអាហ្នឹង3ស្ដើងបាទអានេះអត់ពន្ធទេ1950ខ្ញុំចរចាបានខ្លះទៀតបាទសម្រាប់ CDR សម្រាប់ភេទ Yamaha R15 ឆ្នាំ2016បងណាបងណាបាទគឺថ្មីថ្មីតែម្ដងបងណាបាទថ្មីថ្មីបងណាបាទ20ស្ដើងឯងបងបានម៉ូតូ R15 របស់ជប៉ុនថ្មីមែនទែនបងណាប្រភេទ Yamaha R15 ហើយបងចង់បាន R15018 ក៏មានបងអូនមានច្រើនដែរបាទតម្លៃតែ 3,000 លក់ជូនបងបងណាបាទ GPX តែ20ស្ដើងឯងបងចង់បានម៉ាអីបងចង់បានម៉ូតូថ្មីបងចង់បានម៉ូតូមកទឹកបងណាបាទបងចង់បាន M class ថ្មីអង M class មកទឹកគឺមានហាងបងអូនអស់បងណាបាទអញ្ចឹងបងចូលមើលបងនេះបងគួរជួយ share បងណាបាទបាទប្រភេទ CVR 150ឆ្នាំ2015ប្រភេទ M ឆ្លាស់កណ្ដាស់ពន់ខ្ចីខ្ចីបងណាបាទប្រភេទ CB ខ្ចីខ្ចីបងណាបាទបាទអឺគេលក់ថោកមែនតែគុណភាពគេធានាម៉ាស៊ីនជូនមួយឆ្នាំអត់ហើយខ្ចៅខ្ចងធ្វើអត់បាទសម្រាប់ CB នេះខ្ញុំលក់ជូនតែ28កន្លះបងណាបាទតែខ្ញុំធានាម៉ូតូនៅស្អាតនៅខ្ចីញ៉ាញ់តែម្ដងបងណាបាទនេះខ្ចៅខ្ចងបងណាបាទបាទគឺធានាម៉ូតូថ្មីបងណាបាទបាសក្រុមហ៊ុនទៀត NCX មិនមែនបាសថៃទេបងថៃដាវមួយបាសក្រុមហ៊ុនគឺខុសគ្នាបងណាបាទបងសូមបញ្ជាក់គេមុននឹងទិញម៉ូតូបងណាបាទខ្ញុំធានាជូនបាសក្រុមហ៊ុនជូនបងអញ្ចឹងជួយ share idol របស់គ្នាបងណាបាទបាទ KTM ឌុកនេះក៏ខ្ញុំតំយោបងណាបងណាបាទខ្ញុំអត់ទាន់បិទតែមិនចាំតំយោមកថ្ងៃហ្នឹងបាទគឺតម្លៃពិសេសមែនតើ390លក់គិតតែ2000ហើយបងណា KTM ឌុក390បាទតែទៀតខ្ញុំបិទតែមកចូលហើយបងណាបាទ CVR នេះក៏ដោយបងណាបងបាទបងចង់បាន CVR បងចង់បាន M class បាទបងអឹមឆ្លាស់សិង្ហបុរីក៏មានអឹមឆ្លាស់ស្រីក៏មានបងណាបាទប្រភេទម៉ូដែលសិង្ហបុរីនេះបងណាបាទតែ1000ជាងឯងបងបងចង់បងមលួក្បាលលុយសុទ្ធក៏បាន6លេខដូចគ្នាបងណាមានការធានាម៉ាស៊ីន6ខែដូចគ្នាបងណាបាទបាសសិង្ហបុរីតម្លៃលក់ជូនតែ1850 1950ទេបាទសម្រាប់យ៉ាមហាស្រីបងចាប់ពី27 28 29ដល់30បងណាបាទបាទច្រើនមែនទែនបងចង់បានម៉ាអីបងចង់បានម៉ូដអីបងណាបាទបងជួយសែឲ្យបងអូនទាំងអស់គ្នាបងណាបាទបាទជួយ share លើកទឹកចិត្តឲ្យ idol ទាំងអស់គ្នាបងមានកម្លាំងឡាយជូនបងប្អូនមើលបងណាបាទមិនថា Yamaha R15 បងណាបាទហាងគេលក់3ជាងហាងបងអូនលក់តែ3000ជូនបងហើយបងណាបាទធានាម៉ូតូនៅថ្មីថ្មីធានាម៉ូតូខ្ចីខ្ចីបងណាបាទធានាម៉ូតូនៅថ្មីថ្មីធានាម៉ូតូនៅខ្ចីខ្ចីបងណាបាទបាទសិត300នៅសល់តែមួយគ្រឿងទេបងថ្ងៃនេះគេយកអស់2គ្រឿងបងណាបាទពិសេសមែនតែនមិនធ្លាប់មានតម្លៃពីមុនបងណាបាទ2900ថ្ងៃនេះបញ្ចុះនៅសល់តែ2650អ្នកណាមកមុនបានមុនណា2650និនចាសិត 300cc បងណាបាទពិសេសមែនតើបាទបងណាបាទមាន XR 20ជាងមាន M class 24 25 27 28 29បងបងជួយ share ទាំងអស់គ្នាបងណាបាទបាទហើយ Sky នេះក៏ដោយបងណាបាទតែមកដល់ហើយបងណា Sky ត្រៃបងណាបាទតែ1000ជាងបងណាបាទតម្លៃវាតែ1550បងណាបងណាមកមុនបានមុនបងណាជាត្រៃបងណាបាទបាទរៀងនេះ KTM ឌុកចឹងបាទបាទ
បាទអឹមស្លាស់1000ជាងបាទសាំងកពួរលេខ2បងយោស៊ីនគឺតម្លៃ20ក្រាស់ទៅក្បែរ30មកណាបាទ GPX ក៏មានបងណាបាទ GPX បាទបងចង់បានភូសា2017ថ្មីថ្មីក៏មានបងណាបាទថ្មីថ្មីមែនតើបងចង់បាន R15 នេះបងណាបាទបាទអត់ពន្ធទេបងតម្លៃ1000ជាងបងណា Yamaha R15 បងណាបាទបាទ1950បងណាបាទឆ្នាំ2018អត់មានពន្ធទេបាទអានេះ KO បងណាបាទបងរੂរាន់ណាបងណាផ្នែក1 KO ផ្នែក2បងពិសេសមែនតើបាទបងចង់បានឌូកតម្លៃ1000ជាងបាទកាវ៉ានេះក៏បានដែរបងណាបាទកាវ៉ាក៏1000ជាងស្រិតនេះបងណាអត់មានពន្ធទេបងណាបាទតំយកពីប្រទេសថៃបងណាបាទអឺបងចង់បានអឹមឆ្លាស់ថ្មីថ្មីបងណាបាទ XR27 28 GTR តម្លៃ2000ស្ដើង1000ជាងបងរੂរាន់ណាបងណាបាទឌូកតម្លៃ16 17បងណាបាទបងមកមុនបានមុនបងណាបាទកាវ៉ា D tractor នេះពិសេសមែនតើបងបាទកាវ៉ា D tractor នេះបងណាបាទតម្លៃតែ1000ជាងឯងបាទ1750បងណាបាទម៉ាស៊ីនធានាអត់ទាន់ដោះមានការធានាម៉ាស៊ីនរយៈពេល6ខែទៅ1ឆ្នាំនោះសម្រាប់ D tractor បងណាបាទជប៉ុនសុទ្ធបាទបងសួរទៅបងណាអានេះមានការគ្រីមានពន្ធត្រឹមត្រូវស្របច្បាប់ទាំងអស់បងណាបាទបាទបាទម៉ាស៊ីនវាណែនក្តន់បងណាបាទបាទបាទម៉ាស៊ីនល្អមែនទែនបងស្ងាត់ជៀបតែមកម៉ាស៊ីនវាបាទដូចអាគប់ទេបងបាទការវ៉ាជប៉ុនបងណាពិសេសមែនទែនបាទភ្លើងក៏ភ្លឺល្អបាទ GTR 650តម្លៃ20ជាងក៏ខ្ញុំមានបាទ GTR 650 CB កាហ្វេក៏ខ្ញុំមានបងណាបាទ CB កាហ្វេក៏ខ្ញុំមានបងណាតម្លៃ20ជាង GPS Gentleman កាវ៉ា300 XR បងណាបាទបងចង់បានម៉ាអីបងណាបងចង់បាន CBR 150បងចង់បងមលួបងចង់ទិញលុយសុទ្ធ CBR 150 R15 KO GTR CBR បងណាអូច្រើនណាស់បងចង់បានម៉ាអីបងចង់បានកាវ៉ាប្រភេទកាវ៉ាធំនេះក៏បានបងណាបាទ250បងណាតម្លៃតែជាង1000ទេបងបាទជាង1000ដុល្លារបងណាបងបានម៉ូតូធំជាងបងណាបាទបាទបងចង់បានម៉ូតូធំបងបងបងមកមើលហាងបងប្អូនអស់នេះបងណាបាទដល់នឹងដោមើលបកយកបាទ R15 CBR បាទបងណាមកមុនបងណាបាទ1000ជាងឯង CBR បងណាបាទ R15 ក៏1000ជាងដែរកាវ៉ា D tractor បាទកាវ៉ាត្រៃបាទ XR M slash អត់ពន្ធក៏មានដែរបងណានេះអត់ពន្ធបងណាបាទ1750បងអត់ពន្ធបងណាបាទ CBR 250បាទ GPX បាទរੂរាន់ណាបងណាបងចង់បាន CBR 100 250 1000ជាងក៏មាន D tractor ក៏មានបងណាមាន2គ្រឿង D tractor នេះបងណាបាទថ្លៃតែ1000ជាងឯងបងណា Aprilia OI4 បាទអ៊ីតាលីបាទពូសាបាទ CBR 2015 CBR ឌូក1000ជាងបងបងចង់បានមកអីក៏បានណាបងគឺមិនខ្វាយម៉ូតូហាងបងប្អូនបងណាបាទគឺម៉ូតូច្រើនមែនទែនបាទ GPX Gentleman នេះក៏បានបង GPX Gentleman ថ្លៃតែ1000ជាងបងណាបាទ1950ទេបងណាបាទ GPX Gentleman បាទឌូកនេះ1750បង KTM ឌូកបងណាស្អាតមែនទែនបាទ1750 KTM ឌូកបាទស្អាតស្អាតមែនទែនណា CBR មក CBR មានទាំងជួរទាំងជួរបងចង់បងមលួបាទបងចង់ទិញលុយសុទ្ធកុំភ្លេចហាងបងប្អូនមកណាបាទ100គ្រឿងជើងពិតប្រកបមែនបាទកាវ៉ាវាតម្លៃ9-10កន្លះបងសិត2-5មកណាបាទធានាម៉ូតូស្អាតបាទនេះCBR 150បាទថៃបងណាបាទបាក់ក្រុមហ៊ុន2015 2013បងណាបាទភូសា2016 Aprilia 2016បាទ KO ម៉ាស៊ីនធំម៉ាស៊ីន650បាទអានេះបាទសាំងកពួរតម្លៃតែ1000ជាងមកនេះបាទ1350ទេបងណាបាទបងចង់បាន KO បាទគឺ1000ជាងបងឌូកបាទ1000ជាងឯង GTO ឯងបាទມັນខ្វះឯងបងរាប់រយគ្រឿងមកណាបាទបងចង់បានមកអីក៏បានដែរបងនេះបាទ1000ជាងមកណាបាទ1000ជាងឯងបាទ GTO 1000ជាងអាកាវ៉ា300នេះក៏1000ជាងដែរបាទបាទ R15 នេះក៏1000ជាងដែរ1450នេះ1000ក្រាស់1000ក្រាស់មួយប្រភេទ Aprilia បាទជួយ share អស់នេះបងណាជួយ share អស់នេះសិនបងអំឡាញ់បាទបងចង់ជួយសែអត់បងចង់បានមកអីបងចង់បានសេរីអីបងមកហាងបងប្អូនមកណា
បាទគឺមានច្រើនមែនទែនបងលឺលុបមែនទែនបាទម៉ូតូច្រើនមែនទែនបងចង់បានសេរីក៏បាននៅហាងបងអូនបងណាបាទបងឃើញទស្សនភាពហាងបងអូនហើយបាទគឺអត់លេងសើចទេបងណាបាទគឺអត់យកម៉ូតូហាងគេមកដាក់ជូនបងប្អូនមើលទេគឺម៉ូតូហាងបងអូនផ្ទាល់តែម្ដងបងចង់បានមកអីក៏បានណាបងណាបាទបងសូមអញ្ជើញទស្សនាបងនេះបងណាបាទបាទបេបប៊យនេះលក់ជូនបងប្អូនតែ1000ទេបងនេះបាទបាទកដាស់ពុនបងណាបាទបាទសុយសាគីបេបប៊យមានពុនមកតែ1000ដុល្លារទេបងបាទបាទ GPS gentleman ក៏ស្អាតដែរបងបាទនោះប្រភេទYamaha O125 ដូកបាទច្រើនមែនតើបងចង់បានម៉ាកអីបងចង់បានសេរីអីបងណាបាទ KOXU Yamaha O125 1000ជាងបាទ Aprilia តម្លៃ1000ជាងបងណាស្អាតស្អាតមែនតើបងចង់បានម៉ាកអីក៏បានដែរជាមួយហាងបងអូនបាទ XT អត់មានទេអូនខ្ញុំមានតែ XT ស្រិតណាបាទ XT ស្រិត XT ខ្ញុំលក់អស់ហើយអូនតម្លាញ់បាទនេះបងបាទថ្មីថ្មីមែនតើបាទជាមួយ GVX ថ្មីបាទ Gentleman ជាមួយ Kawa បងណាបាទពិសេសមែនតើសេរីអីម៉ូតអីបងណានេះបងបាទប្រឆេអាស៊ីប៊ីនេះមកបាទបងចង់បានបងមលួស25ខែត្រង់បងចង់បងធ្វើការបងមលួសបងធ្វើការទិញលុយសុតក៏បានបងណាបាទសែទាំងអស់គ្នាអាយដរទាំងគ្នាបងណាបាទបាទស៊ីប៊ី400បងណាបាទបាទជួយសែទាំងគ្នាបងណាបាទណែនណែនក្តន់នឹងបងម៉ាស៊ីនបងណាបាទឌូក014មានបងណាបាទមានបងតម្លៃវា9-10-20បងណាឌូក014បាទអឺបងចង់បាន KO បងចង់បាន A15 អត់ពុនក៏ខ្ញុំមានចង់បានអាមានពុនក៏ខ្ញុំមានបងចង់បាន KO ផ្នែក1បងចង់បាន KO ផ្នែក2បងចង់បាន GPX បងចង់បាន Sky ថ្លៃ1550បងណាបាទបងរើសម៉ូតូត្រៃជីចូលភ្នំវិញគឺត្រូវបង1550ទាំងអស់មកមានពុនមានអីទាំងអស់បងណាបាទនេះ Sky បាទ1550មានពុនបងណាបាទបាទស្អាតមែនតើបងរៀងវាខ្ពស់ច្រឡឹងឡឹងតែម្ដងបងណាបាទប៉ុន XR បង1550បងណាបាទម៉ាកវា Sky បងណាបាទបាទផលិតផលថ្មីបងជួយសែឲ្យបងប្អូនទាំងអស់គ្នាបងណាបាទតម្លៃ1000ជាងអូនណា1700-1800ឌូក CVO 014នោះណាបាទស្អាតណាមានការវ៉ា300អត់ទេបាទការវ៉ា300អូនណាមានច្រើនគ្រឿងមែនតើអីគេបាទតែផ្ញើឲ្យមិនសោបើគាត់ឲ្យទៅហើយចាក់គាត់ឲ្យមួយថ្ងៃឯងចាក់ឲ្យទៅចាក់ចេញយូរទេបាទCB 400តម្លៃវា26ជាងបងបាទសាវ៉ា300បងសម្លាញ់នេះបាទបាទសាអាយដរបងនេះបងសាអាយដរបងនេះបាទម៉ូតូ100គ្រឿងជាងពិតប្រកបមែនបងណាបាទអឹមស្លាស់បាទលក់ថោកជាងទីផ្សារបងណាបាទកន្លែងគេលក់ថ្លៃម្លឹងកន្លែងខ្ញុំលក់ធូរជាងគេបងបាទដោយសារខ្ញុំនាំចូលមកច្រើនច្រើនម៉ូតូពិភពបោះដុំបាទ A15 GPX បងណាបាទ CVO បងណាបងចង់បានម៉ាកអីបងចង់បានម៉ូតអីគឺសម្បោអីថ្មីថ្មីបងបាទ CVO បាទគឺមានច្រើនមែនទែនបងបាទនេះទស្សនភាពហាងបងប្អូនបងណាបាទបងជួយមើលទាំងអស់គ្នាបងណាបាទខ្ញុំអត់និយាយសោចទេបងខ្ញុំអត់ live DJ មូសាទេបាទគឺម៉ូតូមានពិតប្រាកដមែនបងចង់បងមលួបាទបងចង់បានម៉ាកអីក៏បានដែរគឺហាងបងប្អូនបាទគឺមិនខ្វះម៉ូតូជូនបងប្អូនទស្សនាទេបងណាបាទហើយទោះបីបងប្អូនមិនទាន់បានទិញថ្ងៃនេះក៏បងប្អូនថ្ងៃក្រោយគាត់គង់មកទិញដែរបងណាបាទអ្នកឆ្លាញ់ម៉ូតូធំគឺគាត់មិនចោលទេបងបាទអញ្ចឹងជួយស្រែ idol ទាំងអស់គ្នាបាទពិសេសមែនទែនបាទបងរំលោះ25ខែក្រុងបងណាបាទបងឮដំណឹងហើយបងជួយឆាតធួរព័ត៌មានបងតេមកសួរព័ត៌មានវិសវកម្មបងរំលោះបងណាបងធ្វើចំការបងធ្វើអីក៏បងរំលោះបានដែរបងណាបាទបងធ្វើចំការបងធ្វើស្រែឲ្យតែបងមានទីដំណើពិតប្រកបដល់ទីនោះបងឲ្យឪពុកម្ដាយយកឲ្យក៏បានដែរទោះបីបងនៅប្រទេសថៃតែបងឲ្យនៅបងប្អូននៅខ្មែរក៏យកឲ្យក៏បានដែរបាទគាត់នៅស្រុកកំណើតបងក៏បងអាចបងរំលោះជាមួយសេវាកម្មដែលបងរំលោះរហូតដល់បាទ20ខែជាងមកណាបាទប្រទេសមានជ័យអត់ដល់មកទេគឺបងប្អូនបងរំលោះបានហើយបាទបាទពូសាតម្លៃវា1600ជាង1700ជាងហើយនឹងតម្លៃ2000ស្ដៅមកណាបាទមានតាមតម្លៃម៉ូតូបងបាទ
បាទបងស្រឡាញ់ម៉ូតូបងតម្លាក់លេខបងណាបាទ CVO នេះអត់តន់បង់ពន្ធទេបងណាបាទតម្លៃ1900ជាងទេបងណាបាទស្អាតមែនទែនបាទម៉ូតូពីប្រទេសថៃបងណាបាទមានមួយគ្រឿងដែរមិនអត់ទេបាទអានេះ R15 សេរីថ្មីសេរីទៀបបាទ016សិតសេរីថ្មីថ្មីទាំងអស់បងណាបាទសេរីខ្ពស់ស្អាតស្អាតមែនទែនបងចង់បានមកអីបងកុំភ្លេចមកហាងបងណាបាទបងមើលឃើញទស្សនភាពហើយបងហាងបងគឺមិនមែនម៉ូតូមានតិចគ្រឿងទេអញ្ចឹងបងអាចមកជ្រើសរើសម៉ូតូនៅក្នុងក្តីស្រមៃរបស់បងបានបងណាបាទក្តីស្រមៃរបស់បងចង់បានម៉ូតូធំបងកុំភ្លេចមកហាងបងបងមានម៉ូតូតម្លៃ2500បងមាន2000បងដកម៉ូតូជីម៉ូតូតម្លៃ2000បងមាន1500បងដកម៉ូតូជីម៉ូតូតម្លៃ1500 CVO ហើយបងមាន1000បងយកម៉ូតូជីបាទបងមិនបាច់បងមលួយវែងឆ្ងាយណាបើសិនជាបងមានត្រឹមប៉ុណ្្នឹងហើយបងណាមាន 70-80% បងមនុស្សជាមួយប្អូនបងមួយខែ50-100ប្អូនអត់គិតការប្រាក់បងទេបងណាបាទអញ្ចឹងបងមើលឃើញម៉ូតូប្អូនស្នាប់ហើយគឺម៉ូតូប្អូនមានពិតប្រាកដមែនសិតតែម៉ូតូថ្មីថ្មីបាទនាំចូលពីប្រទេសថៃនាំចូលពីប្រទេសជប៉ុនបងណាបាទ GPX បងចង់បងមលួបងចង់ទិញលុយសុទ្ធបងឆានសួរព័ត៌មានប្អូនបងណាបាទឥឡូវជួយ share អរនេះបង share ឲ្យឡើងមយូរចាំនេះបងណាបាទបាទសូមមើលអត់ពុនទេបងណាអត់ពុនបងមើលអត់ពុនមកអីទេបងបាទទីតាំងប្អូនគឺស្ថិតនៅទល់មុខខណ្ឌ7មករាបងណាបាទបងមកដល់ភ្នំពេញបងឲ្យគេជូនមកដល់ខណ្ឌ7មករាគឺដល់ហាងប្អូនហើយប្រាក់ម៉ូតូឌុបកង់3ឬក៏មកដល់រង្វង់មូនៀងកង្ហីងកែបាយស្តាតអូឡាំពិកបាទពិសេសមែនតើជាមួយប្រភេទ Yamaha R15 បងណាឆ្នាំ2018បងណាបាទមានពន្ធមានឯកសារស្របច្បាប់បងណាបាទបាទពិសេសមែនតើបងណាបាទបងចង់បានមកអីបងចង់បានម៉ូតអីបងឯងប្រឆេះម៉ូតូច្រើននេះមើល4 5ម៉ូតូមើលឆេះអស់បាទបងចង់បានសេរីអីបងណាបាទស្អាតបាទបាទ R15 នេះបងណាបងបងសួរតម្លៃហាងគេគេសិតបញ្ចុះតម្លៃសិត4000 5000ណាគឺអត់ទេបង3500 3300អត់ទេរត់តាណាលក់តែ3000ទេបងណា R15 ឆ្នាំ2018អត់ទាន់មាន2019ចេញទេបងប្រភេទ R15 ពួក AV3 នេះក៏អត់ទាន់មានទេបងខ្ញុំនិយាយបញ្ជាក់ចឹងច្បាស់ណាបងណាបាទមើលកាតគ្រីមើលกระดาษពន្ធវាយឆ្នាំផលិតគឺចំមកវាបាទបាទអត់មានឡើងសេរីអត់មានស្ងោឡើងដូរពណ៌ទេបងណាបាទគឺចំតែម្ដងបងណាបាទបាទខ្ញុំធានាចង់បាទនេះទៅតែសោពីក្របស៊ីនស៊ីនមកពីប្រទេសថៃតែម្ដងបងណាបាទគឺស៊ីនស៊ីនតែម្ដងបាទបងចង់បាន GPX ថ្មីបងចង់បានអឹមស្លាបងណាពិភពបងដាក់ពាក្យបងរំលោះដាក់ឯកសារបងយកម៉ូតូជីកបានមុំជុំនេះបងណាបាទបងមកដាក់ឯកសារឡាយប្អូនបងណាបាទអ្នកធ្វើការភ្នំពេញណាអ្នកនៅខេត្តធ្វើការភ្នំពេញមកធ្វើការខេត្តកំពង់ស្ពឺមិនថាផ្លូវជាតិលេខប៉ុន្មានគឺយកបានអស់ទូទាំងខេត្តកំពង់ស្ពឺបងណាបាទហើយនៅខេត្តកណ្ដាលដោយទូទាំងខេត្តកណ្ដាលគឺបងប្អូនបងរំលោះលឿនមែនទែនបងណាបាទហើយបងប្អូននៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយរៀងយូរជាងគេទៅអមាគេនេះ3 4ថ្ងៃ2 3ថ្ងៃ4 5ថ្ងៃតែអ្នកខេត្តប្រហែលជា4 5ថ្ងៃទៅមួយអាទិត្យបើឯកសារគេនៅខេត្តគ្រប់លឿនណាគេចុះទៅព្រឹបតែ2 3ថ្ងៃបានម៉ូតូជីហ្មងបងអត់មានបែរបាទបងមកចង់បាន CVO បងចង់បាន CB បងចង់បាន M class បាទបងជួយ share idol របស់នេះបងណាបាទជួយ share របស់នេះបងចង់បានម៉ូតអីបងចង់បានសេរីក៏បានបងណាបាទបាទបាទមើលបងបាទហាង idol គឺប្រឆេះឲ្យបាទម៉ូតូស្អាតស្អាតមែនទែនបងបាទគឺថ្មីថ្មីមែនទែនបងណាបាទពិសេសមែនទែនបាទចេះអមស្លាមកទីមើលបាទដុកនេះអ្នកណាមកមុនបានមុនខ្ញុំលក់តែ1700ឯងខេទីអមដុក1700បាទព្រីសាំងព្រីមួកព្រីបញ្ញាព្រីតក្រូចបាទពិសេសមែនទែនព្រីថ្លៃដឹកបញ្ជូនឲ្យមិនព្រីថ្លៃដឹកបញ្ជូនឲ្យម្យ៉ាងទៀតបងព្រីថ្លៃដឹកបញ្ជូនជួយសេអាយដល់បងនេះបាទម៉ូតូរាប់រយគ្រឿងបាទសេរីអីក៏មានម៉ាអីក៏មានបងណាបាទពិសេសមែនទែនបាទបាទស្អាតស្អាតមែនទែនបងណាបាទប្រឆេះអាធំធំមកគាត់អាមកប្រឆេះអមបាទអាកាវ៉ាមិនឯងបាទនេះអូនសុំមើលសិតមិញអត់ពន្ធមិញអូនណា1900ជាងបាទអញ្ចឹងអ្នកឆ្លាញ់ម៉ូតូមានពន្ធមកណា V3 ក៏បាន
អឹមស្លាសថ្មីថ្មីក៏បានដែរបងណាបាទពិភពសបុកម៉ូតូធំបោះដុំបងណាបងជួយแชร์ណាត់បងអូនបងជួយแชร์ដោយសារបាទបាទដល់សុំមើល CBO មកទៀតបាទអឺ CBO យកមកអាអត់ពន្ធនេះមិនអូននេះក៏មិនដែរអូនបាទ CBO មិនបាញ់និយាយអូនណានេះអត់ពន្ធគឺខ្ចីហ្មងបាទមានពន្ធខុសគ្នា1000ជាងអូនណាបាទបាទញ៉ោណៃមើលសបកនេះបាទសបកព្រួយទាំងអស់បងណាបាទព្រួយនៅទាំងអស់បាទមើលប្លង់សិនណាបងបាទខ្ចីហ្មងបងខ្ញុំធានាថាខ្ចីបងណាបាទខ្ញុំធានាថាខ្ចីជូនបងណា ABS បងណាបាទ ABS ខាន់ដោនទាំងអស់បងណាពិសេសមែនតើបាទនេះបាទគឺខ្ចីហ្មងបងណាបាទគឺខ្ចីញ៉ាញ់ញ៉ែម្ដងបាទធានាម៉ូតូថៃ 100% បងចង់បងពុនឥឡូវគឺបានឥឡូវអត់មានប្រវាយបងណាបាទបាទដល់សាយខ្ញុំកាត់តាមទូបានមួយមួយមកខ្ញុំទិញអឹមស្លាស់ម្ដង20 30គ្រឿងអញ្ចឹងពេលខ្លះខ្ញុំទិញបានអត់មួយមួយដែរតែអានេះសិតតែមានពុនអស់បងណាបាទនេះបាទស្អាតមែនតើបងចង់បានម៉ាអីបងចង់បាន CB បងចង់បានអីក៏បានណាបងពិភពម៉ូតូធំគឺហាងបងអូនហើយបងមើលទស្សនភាពបងនេះបងណាបាទឥឡូវបាទសេវាគឺបងអូនដឹកជញ្ជូនជូនបង25ខេត្តក្រុងបងណាអត់គិតសេវាខាងបងទេគឺគិតសេវាខាងបងអូនបងចង់បានម៉ាអីបងចង់បានសេរីអីគឺបានទាំងអស់បងណាបាទបងគិតទៅថាខាងគេខ្លះលក់ថោកតែម៉ូតូអន់គុណភាព2800អាហារខ្ញុំធានារបស់ក្រុមហ៊ុនបាទខ្ញុំធានារបស់ក្រុមហ៊ុនបងណាបាទ CB 150បងណាបាទខ្ញុំធានារបស់ក្រុមហ៊ុនបាទចេះតែកាប់លែអព្រួយមកពុតតិចមកតែកាប់អូតូពុតវាត្រង់នេះមើលបាទគឺបងមិនបាច់បារម្ភជាមួយហាងបងអូនទេបាទបងចង់បានម៉ាអីបងណាបាទដូក309លក់តែ2000ទេបងណាបាទអត់តន់បិទតែមជូនទេបងនេះបាទផ្លាក់លេខ7222 7722បងថ្មីៗមែនតើហាង Idol ចឹងយើងជួយ share គាំទ្រផងនេះបងណាបាទឲ្យ share ឲ្យឡើងបញ្ជូរផងនេះបងណាបាទបងជួយ share បងចង់បានយ៉ាមហា O15 ក៏បានដែរបងណាបាទគឺថ្មីថ្មីមែនតើមកហាងបងអូនគឺច្រើនបាទបងឃើញទស្សនភាពហាងបងអូនដែរបងណាបងបងជួយ share ផងទៀតបាទបងមិនបាច់មកទិញក៏បានដែរបងមកមើលហាងបងអូនសិនតែម៉ូតូល្អគុណភាពល្អបងណាបាទបងគុំទៅកន្លែងណាដែលមានម៉ូតូតិចអញ្ចឹងអត់ល្អទេយើងស្វែងយល់ហាងណាដែលមានម៉ូតូច្រើនមានរាប់រយគ្រឿងមកណាបាទឲ្យបងរើឲ្យបងពេញចិត្តបងយកបងអត់ពេញចិត្តបងយកបាទ CBO ខ្ចីខ្ចីបងណាបាទបាទ CBO បងណាបាទថ្មីថ្មីមែនតើ CBO បងណាបាទអត់មានចេញឆេកអត់មានចេញប្រព័ន្ធលូតធុងទឹកអីទេបាទ2015ចំ15 2014 2014បងណាបាទបាទនេះសម្លេង CB បងណាបាទបាទគឺណែនណែនក្តន់តែម្ដងបងណាបាទគឺណែនណែនក្តន់តែម្ដងមកណាបាទពិសេសមែនតើបងចង់បានម៉ាអីបងចង់បានសេរីអីបាទបងធ្វើការតំណាក់តំណងមកហាងបងអូនមកណាបាទបងចង់បាន A15 បាទ2018មកណាបាទបាទគឺមានពន្ធមានឯកសារបងចង់បានសេរីអីក៏បានមកណាបាទគឺហាងបងអូនគឺម៉ូតូទំនើបចឹងបងម៉ូតូច្រើនបាទមាន100គ្រឿងជាងពុតប្រកបមែនមកណាបាទអត់មាននាំពីមុខនាំពីក្រោយស៊ីពីមុខស៊ីពីក្រោយមកណាបាទអត់មានស៊ីពីមុខស៊ីពីក្រោយអត់មានអស់កុំចុងទេបាទគឺមកជួបជាមួយម្ចាស់ហាងផ្ទាល់តែម្ដងមកណាបាទពិសេសមែនតើបងណាបាទបងសប្បាយចិត្តបងជួយแชร์ឲ្យបងអូនបងអូនអរគុណច្រើនមែនតើទឹកចិត្តបងប្អូនដែលជួយแชร์ឲ្យបងអូនដែលជួយ Like Page បងអូនដោយសារ Page ចាស់បងអូនខូចនេះជា Page ថ្មីបាទបងអូនអញ្ចឹងបងបាទ HR អត់ពន្ធអត់មានទេបងតិចមកនៅពួកអា CBO និងម៉ូតូថៃបើ HR ពីច្រើនទៅមានពន្ធបងខ្ញុំអត់ហ៊ានតិចបើពួក HR អត់ពន្ធគឺអត់សូវមានបងពីច្រើនមានពន្ធតែ28 29បាទកង់ទឿបងណាបាទមានកង់ទឿមានបាទនេះបងចង់បានអឹមស្លាបងចង់បានផ្លាក់លេខឲ្យក៏បានបងចង់បានកណ្ដាពូនក៏បានបងណាបាទមានទាំងអស់បាទស្អាតស្អាតមែនតើជួយ share idol ទាំងនេះបងណាបាទជួយ share idol ទាំងនេះបងបាទម៉ូតូបិឆេះរងចាំបងប្អូនក្នុងឱកាសប្រជុំបន់បងនេះបាទនេះបងបាទពិសេសមែនតើបងណាបាទពិសេសមែនតើជួយ share idol ទាំងនេះបងណាពិសេសមែនតើ GPX បងណាបាទបាទលក់តម្លៃដូចគេដូចឯងបងណាបងមកបងអញ្ជើញបងណាបាទ
បងចង់បានលឿងបានចង់បានលឿងបងចង់បានខ្មៅបងបានខ្មៅបងចង់បានក្រហមបានក្រហមបងចង់បានសបានសពិសេសមែនតើ idol ស្រីរបស់នេះបងចង់បាន KO ផ្នែក1បងចង់បាន KO ផ្នែក2បងណាបងណា1000ជាង2000ជាងបាទម៉ូតូច្រើនឲ្យយើងជ្រើសរើសច្រើនម៉ូតូតិចយើងជ្រើសរើសតិចយើងទៅហាងណាដែលមានគុណភាពល្អម៉ូតូថ្មីថ្មីក្នុងស្តុកយើង share idol របស់នេះបងណាបាទបាទ share របស់នេះបងណាបាទបាទ NCX Honda CB មែនអូនតម្លៃ20ជាងបងណាបាទសូមមើល D tractor អស់កូនចានបងតម្លាញ់បាទ D tractor ខ្ញុំទៅឲ្យបងណាបាទចាំឲ្យកូនចៃខ្ញុំមកសិនខ្ញុំឲ្យវាបច្ចេក D tractor ជូនបងមើលបាទនេះ D tractor បងស្រឡាញ់ប្រភេទអាទូចហ្នឹងឬក៏ស្រឡាញ់ប្រភេទអាធំបងនេះខ្ញុំបច្ចេកបន្ទូបងនេះមើលបងណាបាទអាបច្ចេក D tractor អាធំធំនៅក្នុងនេះមើលបាទកុំឃើញទូចហ្នឹងបងណាស្អាតបងណាទូចឆ្លាំបងណា1000ជាងឯងបងម៉ូតូជប៉ុនមានពន្ធត្រឹមត្រូវបងណាតការវ៉ា D tractor បងណាបាទ GTO បងណា GTO បងរួនណាបងចង់បងមលួបាទបាទបាទម៉ូតូទនីម៉ាស៊ីនទនីប្រព័ន្ធបិចបែនមកគឺល្អមែនតែនបងណាបាទបងជួយសែអត់នេះបងណាបាទ PX 2020អត់ចាញ់បងអធិស្ឋានខ្ញុំអត់មានបងណាបាទបាទខ្ញុំមានតែម៉ូតូធំហាងបងអូនបងណាបាទពិសេសមែនតែនបាទបាទ TBO Yamaha O15 បាទនោះកាវ៉ាឌីតាក់ទ័របងណាបាទបាទបាទកាវ៉ាឌីត្រាក់ទ័របងណាបាទកាវ៉ាឌីត្រាក់ទ័របងណាបាទពិសេសមែនតែនបាទជួយសេអាយដលរបស់នេះបងណាបាទ KO តម្លៃ1000ជាងរុះរាន់ណាបងណាបាទអំស្លាក់អត់ពុនក៏មានបងណាមានពុនក៏មានបាទនេះឌីត្រាក់ទ័របងពិសេសមែនតែនបាទ CBS Gentleman បងណាបាទ CBO ក៏មានបាទឌូកតម្លៃ1750ស្អាតមែនតែនបងណាបាទគាត់ស្អាតមែនតែនបងជួយសេអាយបងរបស់នេះបងសេអាយឡាំយូរបស់នេះបងណាបងមកជួយសែអស់នេះបងណាបាទវាស្អីមែនតើបាទនោះជីអេនេះកាវ៉ាឌីតាក់ធើបងណាបាទបើនេះផ្លាក់លេខបងណាបាទកាវ៉ាឌីតាក់ធើស្អាតមែនតើបងផ្លាក់លេខវានេះបាទស្អាតស្អាតមែនតើបងណាបាទឌីតាក់ធើមាន2គ្រឿងបងអានេះ20ស្ដើងអានេះ2នេះ1750បងមាន2សេរីបាទអត់មានទេជាស្អីបងណាវាអត់មានទេបាទភូសាអាព្រីឡាក៏បានបងអាភូសាបាទព្រូអាព្រីឡាក៏បានណាបាទអូខេបាទរੂរន់ណាបងណាបាទពិសេសមែនតើកាន់កាមេរ៉ាគាត់ដើរមើលនេះអាចមើលម៉ូតូមកទៀតបាទប្រចាំងទៅប្រចាំងមកបងចង់បងរំលក់បងសែអរនេះបងណាបងរំលក់ដោយមិនបាច់មានប្រាក់កក់មិនបាច់មានអ្នកធានាបងសែអរទាំងអស់គ្នាបាទបងណាចាំ KTM ឌូកចាវ៉ាបេបយបាទបងអ
ូកខ្សលហ្នឹងចាឌីដាក់ទ័រតម្លៃវា22ជាងអូនណាបាទអញ្ចឹង GTO អូនណា GTO នៅក្នុងបាទអូនចង់បានអឹមស្លាអូនចង់បាន CVO បងណាជួយ share idol របស់នាងបងណា share ឲ្យឡើងមកយូរបងនាងបាទ share ឲ្យឡើងអូនបាទកាវ៉ាសូមមើលកាវ៉ាអត់ឡងទីបងកំឡាំង25អត់ពុនហ្នឹងមែនអូនបាទនេះកាវ៉ាបងណាឌីដាក់ទ័រអត់ពុនកាវ៉ាស្រិត25អត់ពុនបងណាបាទបាទមើល GTO ណា GTO បងណាបាទរੂរន់ឡើងមកណាបាទរੂរន់ឡើងបាទវាតែមែនតើជួយបើឯងឯងឯងឆែគាត់មើលទៅរੂតិចមើលបាទអំធាមានអូនអំធាបងសុំមើលការវ៉ាកំឡាំងហើយកំឡាំងហ្មងកំឡាំង25អូនណាកាបាទរੂក1000ជាងបងសែអស់នេះបងណាបាទបាទនេះប្រភេទអំស្លាក់ថ្មីថ្មីបងណាបាទបងជួយសែឲ្យបងអស់នេះបងណាបាទជាស្រ័យបងជួយសែឲ្យបងអស់នេះបាទនេះជាភ័យថ្មីបងប្អូនបាទបងចង់បានមកអីបងចង់បានកុំភ្លេចជាហៅហាងម៉ូតូធំរតនាបងណាបាទហាងម៉ូតូធំរតនាបងណាពិសេសមែនតើបាទទៀតភ័យភ័យចាស់បងប្អូនគឺយកមកវិញបានក្នុងរយៈពេល15ថ្ងៃទៀតបងណាបាទនេះជាសារភ័យថ្មីបងប្អូនក៏អត់សូវដឹងបាទអញ្ចឹងខេជីធីអូកំឡាំងបានកំឡាំង250ហើយនឹងកំឡាំង650បងណាបាទមាន2សេរីមានកំឡាំង250និងកំឡាំង650អញ្ចឹងអរគុណច្រើនមែនទែនខ្ញុំលើកដៃ10ដែលបងប្អូនបានជួយ share អញ្ចឹងបងប្អូនកុំភ្លេចជួយ share ថែមទៀតដល់ថានេះជាភ័យថ្មីបងប្អូនបងចង់បានមកអីបាទបងចង់បាន KO បងចង់បាន GTO បងណាបាទពិសេសមែនទែនបាទរាប់រយគ្រឿងតែម្ដងបងណាបាទរាប់រយគ្រឿងតែម្ដងបាទពិសេសមែនទែនបងណាបាទបាទ CBO ក៏ខ្ញុំមានបងណាបងចង់បងមលួសបាទមានពណ៌គ្រប់ពណ៌បាទមានរហូតដល់10គ្រឿងជាងសម្រាប់ហុងដា CBO បងណាបាទបាទពិសេសមែនតើ idol share របស់នេះបងណា share idol របស់នេះបងពិសេសមែនតើបាទជួយ share idol របស់នេះបាទពិសេសមែនតើបាទចង់មើល GTO 650ប្រជា650គាត់មើលជួយជាប់ឆែ GTO 650នេះបាទអានេះម៉ាស៊ីនធំ650ក៏មានដែរបាទកាវ៉ាតាគី Aprilia OI4 ក៏មានដែរបង Aprilia ពណ៌លឿងស្អាតមែនទេបាទ1950ប្រភេទ Aprilia របស់អ៊ីតាលីបងណាបាទស្អាតមែនទេតានីម៉ូតូថ្មីទីកេះចឹងបាទស្អាតមែនទេថ្មីវា74000បងណាបាទ Aprilia បាទ Break 3ស្អាតមែនទេបងណាបាទបងចង់បានមកអីបងចង់បានអីកុំភ្លេចហាង Idol នេះបងណាបាទបាទនេះ2650បងបាទម៉ាស៊ីន650ក៏ខ្ញុំមានបងបាទបាទតើទិញហាងណាដែលមានម៉ូតូច្រើនបងណាបាទម៉ូតូច្រើនសម្រាប់យើងជ្រើសរើសបងណាបាទបាទហាងម៉ូតូតិចតួចតើមើលអត់ត្រូវចិត្តយើងដើរចេញយើងមើលហាងណាម៉ូតូថ្មីអេរ៉ូនេះមាន650បាទបាទបលូតអានឹងអានេះមានកម្លាំងមានពណ៌អសមានពណ៌អសហើយនឹងពណ៌ក្រហមណាបាទតម្លៃ28កន្លះហើយនឹងតម្លៃ3000ព្រោះម៉ាស៊ីននេះ650បងណាបាទតានីម៉ាស៊ីនធំជូនបាទបាទនេះពូសាបងណាបាទបងយកពណ៌លឿងមិញតម្លៃតែ1600ជាងហ្នឹងបងបាទបងយកពណ៌ខ្មៅថ្លៃទីបង19ជាងបងណាបាទអានេះ2017ស្អាតអាពួកអាពណ៌លឿងក៏ស្អាតដែរបងណា1000តែ1700ឯងលក់ជូនបងបាទបងចង់បានមកអីក៏បានដែរបងមិនខ្វះឯងបងណាបាទបងបាទច្រើនមែនទេបងចង់បានមកអីបងចង់បានអូនបោះឃ្លាំងម៉ូតូធំរតនាបងណាបាទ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 មើលយូរហើយបាទបាទអរគុណចាំតម្លៃ
បងប្អូនកុំបារម្ភថ្ងៃណាក៏ដោយពេលពលាចិត្តជាកូនប្រុសយើងសន្សំលុយថ្ងៃណាបានលុយមកជួបហាង Idol ដងនេះបងណាបាទគឺហាង Idol លក់តែរបស់ល្អមានការដឹកជញ្ជូនមានព្រីជាសាំងព្រីជាមួកតបត្តិភាពជូនបងប្អូននេះបងណាបាទព្រីវិជាតក្រូចនឹងជូនបងប្អូនក្នុងឱកាសចូលឆ្នាំនេះបងណាបាទបងយកវិជាអត់បងយកវិជាបានវិជាបងយកតក្រូចបានតក្រូចបាទពិសេសមែនតើបាទ GPS Gentleman ក៏ស្អាតបងណាបាទ GPS Gentleman បាទគឺមានច្រើនមែនតើបងចង់បាន KO បងចង់បាន GDO 250បងចង់បាន CBO 150បងជួយ share Idol នោះនេះបងណាបាទពិសេសមែនតើបងណាបាទអូណាមើលនេះមើលនេះអលបាទបាទ A15 1350បងណាបាទបាទយ៉ាងណតា A15 1350មានពន្ធត្រឹមត្រូវបងណាបាទពិសេសមែនតើបាទនេះអឺប្រភេទភូសាហ្នឹងប្រភេទបងក៏ចង់មើលមិញបងណាបាទហើយដាក់អាក្លឺនេះអាស្រីអាក្លឺនេះចូលមកនេះឆ្កឹះវាចូលមកនេះមិនឃើញវាលម្អក្លឺនេះនេះនេះដាក់ចូលនេះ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 ឃើញទេមានដួងហើយមិនទៅវាលម្អនឹងចាញ់សោកវាបើហៅវាតិចមកយកអីមកគោះវាបាទនេះអូនកំឡាំង650ណាបាទនេះបាទកំឡាំង650ហើយប្រភេទបងប្អូនអត់ស្អីមានលុយនេះបងណាបាទ1350និនចាបាសង្កពូបងណាបាទបាទម៉ាស៊ីនធំវាគ្នាបងណាបាទបូមតុកមាសបូមភ្លោះ1450បងណាបាទមានពន្ធមានឯកសារត្រឹមត្រូវបងណាបាទបាទ CBO 250បាទ GTO បាទច្រើនមែនទេបាទម៉ូតូគឺស្តុកឃ្លាំងមានច្រើនមែនទេបងចង់បានមកអីបងចង់បានសេរីអីគឺមកបងបងណាបាទមើលឌូក្រេ4បងឌូក្រេ4តម្លៃវា1750បងណាបាទបាទឌូក្រេ4បងនេះបាទមកទៅហើយបងណាផ្លាក់លេខក្រេ4ក៏មានអានេះ1450បងណាបាទ1450ទេលក់ជូនបងប្អូនបាទគឺលក់តម្លៃពិសេសជូនបងប្អូនណាបាទបាទពិសេសមែនទេបងចង់បានមកអីបងចង់បានម៉ូតអីក៏បានបងណាបាទបងជួយ share Idol របស់នេះបងណាបាទបាទឆេះក្ដងទីចេញទឹកតែម្ដងមកណាបាទឆេះក្ដងទីចេញទឹកតែម្ដងស្អាតមែនទែនបាទភ្លើងក្រោយបាទភ្លើងហ្វាយមានអស់បងណាបាទផ្លាក់លេខការ៉េ4បងណាបាទ1750 KTM ឌូបងណាពិសេសមែនទែនបាទពិសេសសេអាយដរបស់នេះបងសេអាយដរបស់នេះបាទ KO GTO បងណាបាទយ៉ាមហា O125 តម្លៃ1000ជាងបងណាបាទយ៉ាមហា O125 បាទបាទ GPX បាទថៃក៏បាទ GPX បាទថៃក៏មានដែរបងបាទបងចូលរួមសេជាសេអងនេះបងណាបងកាហ្វេបងណា GPX Gentleman បងណា1950បងណាបាទ GPX Gentleman បងណាបាទថ្មី2650បាទបាទ019ថ្មី2750បងណាបាទនេះក៏ប្រភេទកាហ្វេ GPX Gentleman កាហ្វេ CB ក៏មានកាហ្វេនេះក៏មានបងណាបាទមានច្រើនមែនទែនបាទបងចង់បានមកអីបងណាបាទបងជួយ share ឲ្យបងប្អូននរគ្នាបងណាបាទនេះកាហ្វេនេះប្រភេទ detector រឿងអាហ្នឹងទូចបងណាស្អាតណាស់បងម៉ាស៊ីនវាបងណាបាទថ្មីថ្មីមែនទែនបាទ A15 ក៏សិតតែស្អាតស្អាតបងណាបាទបាទអ្នកណាអត់លុយយកអត់ពន្ធនេះបងណាបាទ1000ជាងនេះបង018បងនេះបាទតម្លៃតែ1000ជាងឯងចាំហា O15 អត់ពន្ធបងណាបាទនេះមានពន្ធបាទសិតតែមានពន្ធទាំងអស់បាទជួយ share អស់នេះបាទជួយ share ឲ្យបងប្អូនអស់នេះ Idol នេះបងណាបាទចូលរួម share ទាំងអស់នេះបងបាទខ្ញុំសំណូមពរបងប្អូនលើកដៃ10បងប្អូនដែលបានមើលជួយឲ្យវីដេអូម្នាក់មួយមកបើអ្នកឆ្លាញ់ម៉ូតូធំហោគ្រប់ត្រហាងបងប្អូនកុំភ្លេចមកទិញហាងបងប្អូនបងណាបាទកដោថែម6 7មុខព្រីសាំងព្រីមួកព្រីថ្លៃដឹកជញ្ជូនព្រីប្រេងម៉ាស៊ីនបងណាព្រីផ្លាក់លេខថ្មីជូនបងប្អូនព្រមតែម្ដងព្រីវិជាជូនបងប្អូនមកកេះទៀតបងណាបាទហើយបងប្អូនកុំភ្លេចចូលរួម share ឲ្យបេះដូងហើយបងប្អូនសំណូមពរបាទទៀតភ័យចាស់មកខ្ញុំនឹងដើរវិញឲ្យបងណាខ្ញុំអស់ក្តីបារម្ភហើយនេះជាភ័យថ្មីរបស់ខ្ញុំទេខ្ញុំ live គាត់តែ live កំសាន្តអារម្មណ៍ទេបើភ័យចាស់បងប្អូន Idol ចាស់ចាស់នៅ
ចូលមើលអត់ក្រងពី 2K ដល់ 3K ខ្ញុំនិយាយហ៊ានធ្វើបាទគឺល្បីមែនតើបាទបាទគឺម៉ូតូច្រើនបងណាបងចង់បានកាវ៉ាបងចង់បានកាវ៉ាគឺបានកាវ៉ាបងចង់បាននុនចាមកណាឯងទៅមើលអាកាវ៉ាហើយជិះមកមើលគាត់បាញ់នៅបើថាអត់បាញ់មកមកវិញលឿនបាទបងចង់បាន CB ក៏បានបាទគឺថ្មីថ្មីមែនតើបងគឺហាងបងអូនលក់តែរបស់ថ្មីថ្មីអញ្ចឹងបងមើលខ្ចៅមកណាបាទគឺខ្ចីញាញ់តែមកខ្ចីញាញ់តែម្ដងមកណាបាទបាទកុំឃើញគេឡាយលក់ថោកថោកប្រយ័ត្នចំម៉ូតូឬម៉ាស៊ីនមកណាបាទខ្ញុំបញ្ជាក់មកណាបាទម៉ូតូដែលមានតម្លៃខ្ពស់ចាប់ពី 2,000 ជាងអានឹងអត់មានបញ្ហាម៉ាស៊ីនទេបាទបើក្រៃតម្លៃ 1,000 ជាងឯងយើងអាចមានបញ្ហាម៉ាស៊ីនដោះមកកាត់លើមកកាត់ក្រោមតែបើតម្លៃថោកពេកម៉ូតូរបៀបល្បីល្បីម៉ូតូថ្មីថ្មីហ៎បាទបើចុះតម្លៃបើចុះចេះបើចុះអញ្ចឹងដល់ពេលទៅទិញមកហើយជីបានមួយអាទិត្យយកទៅលក់វិញគេអត់ទិញទេអានឹងបាទគ្រាន់ប្រាប់ទេបងណាបាទពិសេសមែនតើបងបាទបាទឲ្យបេះដូងម្នាក់មួយបងណាបាទឲ្យបេះដូងម្នាក់មួយបងពិសេសមែនតើបងណាបាទបងជួយឲ្យបងប្អូននេះជួយแชร์បងប្អូននេះបងចង់បានមកអីគឺម៉ូតូហាងបងប្អូនណាបងណាម៉ូតូទំនើបម៉ូតូត្រីថ្មីបងណាបាទបាទម៉ូតូដែលមានហាងឆេងយើងចង់លក់ចេញលក់ចេញអីគឺបានទាំងអស់បងណាបាទបងចង់លក់ចេញបងឲ្យបេះដូងម្នាក់មួយហើយខ្ញុំជួយแชร์ដល់នេះបងណាបាទ Sky 1550អូនសំឡាញ់បាទបងចង់បាន CVO បងចង់បាន GTO បងណាបាទបាទបងចង់បាន CVO បងចង់បាន CB បាទ1550ទេអាចដោះជួយសែបងប្អូនបងណាបាទអឹមផ្លាស់ថ្មីថ្មីមែនតើនេះបងណា E CBX 20ស្ដៅបងណាអូនណាពិសេសមែនតើបាទ22ជាងបងណាពិសេសមែនតើបាទថែមមួកថែមសាំងធានាម៉ាស៊ីនជូន2ឆ្នាំបងណាបាទបាទអាចដោះសែបងប្អូនបងណាបាទ Sky បងណាបាទ1550អ្នកណាមកមុនបានមុនបងណាបាទ Sky បាទកាវ៉ា300 2000ជាងបាទរੂរាល់ហ្នឹងបងណាបាទអឹមឆ្លាស់ថ្មីថ្មីក្នុងស្តុកហ្នឹងបងណាបាទមាន2004 2007 2008 3000បងណាបាទតាមតម្លៃម៉ូតូមកទឹកម៉ូតូកដាពុននៅថ្មីថ្មីវាមានតាមសេរីរបស់វាបាទបាទផ្លាក់លេខគឺខប់ខប់តែម្ដងបងណាបាទផ្លាក់លេខសោះខប់ខប់តែម្ដងបាទ A15 បងណាពិសេសមែនតើ2018បងណាបាទគឺបងចង់បានមកអីបងចង់បានមកនេះគឺបានអស់បងណាបាទពិសេសមែនតើបាទបាទអត់មានអត់កាន់ហ្នឹងបងហ្នឹងវាស្ទើរមិនសិនវិញលន់តិចវាស្ទើរមិនសិនវិញបាទលន់មិនសិនតិចឥឡូវមានសួរពុកម៉ែបងប្អូនអស់នេះបងណាជួយแชร์អស់នេះបាទយើងកុំខ្វល់យើងមកមើលម៉ូតូហាងណាដែលមានហាងម៉ូតូច្រើនបាទបាទម៉ូតូច្រើនទំនុកចិត្តខ្ពស់ខុសមួយដោមួយខុសមួយដោមួយពិសេសមែនតើបាទជួយแชร์អស់នេះបងណាបាទបាទអឹមឆ្លាស់ CB បាទ CBO បងណាបាទរੂរួនឡើងមកណាបាទយ៉ាម៉ាហា O15 មកណាចាប់ពី2014ដល់2018បាទហើយទីអឹមមនុស្សក៏ដោយមកណាបាទគឺរបស់ទៅតែថ្មីថ្មីមកណាបាទបាទបងចង់បានមកអីបងចង់បានសេរីអីបងកុំភ្លេចជួយបាទបាទអធិស្ឋានបងខារលួបងដោយសារប្អូនភ័យចាស់បងប្អូនគឺខូចមកណាបាទគេប្រឡុកមួយខែបាត់ទៅហើយអញ្ចឹងវានៅសល់តែ5ថ្ងៃទៀតទេគឺបងប្អូនប្អូនមានសេរីភាពវិញគឺប្អូនឡាយជូនបងប្អូនទស្សនាមកឆ្ងាញ់ដៃតែម្ដងមកណាបាទគឺខុសបច្ចេកទេសអញ្ចឹងគេប្រឡុកប្អូនប្រាយរយៈពេលប្រហែលជា23ថ្ងៃហើយបងណាបាទ24ថ្ងៃហើយអញ្ចឹងនៅសល់5 6ថ្ងៃទៀតភេចាស់បងប្អូននឹងឡាយជូនបងប្អូនបាទមានសាខារហូតដល់2ដល់10ឃ្លាំងនៅស្តង់បរិយាកាលនេះទីសាខាទី3ឯងនៅ6ឃ្លាំងទៀតម៉ូតូមានរាប់រយគ្រឿងបងណាបាទបងខុសមួយបងដូរមួយខ្ញុំដូរជូនបងបងចង់លក់ក៏ខ្ញុំទិញចោលហើយបងទទួលទិញម៉ូតូចាស់ផ្លាស់យកម៉ូតូថ្មីបងមានម៉ូតូសេរីទៀបម៉ូតូសេរីអីគឺខ្ញុំវាយតម្លៃហាងឆេងខ្ពស់ជូនបងតែម្ដងបងណាបាទគឺមិនជន់តម្លៃបងទេបងមានអាសង្ឃមកវាយដូរខ្ញុំលើកតម្លៃបងឡើង 100-200 ដុល្លារទៀតបងណាសម្រាប់បងមកទិញម៉ូតូហាងបងយកម៉ូតូមកដោះដូរសេរីហាងបងមិនខកបំណងបងណាមាន CBO
មាន GTO បាទ Sky មានពុនអូនណាអាចមានពុនអាយដលបងប្អូននេះ Sky មានពុនណាពិសេសមែនតើនេះបាទមានពុនហ្មងណាបាទអត់ពុនតែស្រិត2ឯ5នឹង CTO មួយទេបងណាបាទហើយនឹង M slash មាន3គ្រឿងអត់ពុនតែប៉ុណ្្នឹងទេកាក់ហើយនឹង R15 នេះ4គ្រឿងបាទអត់ពុនហ្នឹងមានពុនអស់បាទបាទបាយស្អាតគេយកឲ្យបងណាម៉ូតូនឹងនៅមិនយូរទេបងណាបាទបាទ Sky ផលិតផលវាគឺបើ Sky នេះហ្មងបងអត់ស្គាល់បាទក្រុមហ៊ុននេះទេបងហ៊ាននិយាយច្បាស់ហែគ្រាន់ថាអានឹងគេជីច្រើនអូនឥឡូវបាទបងក្រុមហ៊ុនវានៅកែងបកគោអូនគេហៅម៉ាក់វា Sky ហ្មងណាបាទយើងថាបាសសាំងកពួរក៏បានយើងចង់បាសថាបាថៃក៏បានណាបងវាម៉ូដែលវាគាត់ថាម៉ាស៊ីនវាល្អអូនណាកម្លាំងវាខ្លាំងដែរបាទបាទបើបងប្អូនឯគាត់អត់សូវមានលុយគាត់អាចយកប្រភេទ C M slash បាសសាំងកពួរហ្មងណាបាទតែ1850ទេបងណាបាទមានពន្ធទាំងអស់បាទសម្រាប់គាត់អត់សូវមានលុយគាត់អាចយកអាហ្នឹងបានបាទនេះ GPX បាថៃបងណា2000ជាងហ្មងណាបាទ KO ផ្នែក1 KO ផ្នែក2បាទមនុស្សរន់ហ្នឹងបងណាបងចង់បានមកអីបងណាបាទបងឲ្យវីដេអូរបស់នេះបងជួយแชร์នេះបងណាបាទពិសេសមែនតើបាទបើឆេះឡើងឈាមអីបងណាបាទបើឆេះឡើងឈាមអីបាទជួយแชร์ឲ្យបងអស់នេះបងណាបាទបាទសុទ្ធតែម៉ាស៊ីនម៉ូតូបងណាបាទនេះអំស្លាំងណាបាទបាទបើគិតថាខ្ចីខ្ចីវិញបាទបើគិតថាខ្ចីខ្ចីឲ្យមានដៃម្នាក់មួយបងណាបាទតនីម៉ូតូទិញពីហាងរតនាអត់មានធ្វើក្រុមខ្ចៅក្រុមមេទេបាទតនីចឹងហ្មងបាទអត់មានធ្វើខ្ជុំក្រុមខ្ចៅក្រុមមេអ្ហ៎បាទបាទរសាភ័យចាស់បងខូននេះជាភ័យថ្មីបងមកណាអធិស្ឋានរបស់នេះអូនបាទហើយនៅបាទនេះជាភ័យថ្មីបងប្អូនមកណាបាទជាភ័យថ្មីបងប្អូនបាទហើយប្រជាឌូគាត់មើលតិចមើលនេះបាទឌូ3ឲ្យកៅម៉ាស៊ីនខ្ចីហ្មងបាទតែ2000ហ្នឹងមកណាបាទបាទបើចុះតម្លៃទទួលចុះ100ទៀតបាទពិសេសមែនតើអត់តាន់បិទតែមចូលហ្មងតែបន្តិចមកងាយមិញបងណាបាទអត់តាន់បិទតែមចូលទេបងណាបាទមើលសាំងមកសាំងទៅដេមើលអស់សាំងហើយចេះតែអស់សាំងលីសេអាយដរបស់នាងមកបងណាបាទ CBO 150បងណាបាទ2015បាទក្រុមហ៊ុនបងណាថ្មីថ្មីមែនតើបងចង់បងមលួបងចង់ទិញដោយសុទ្ធកុំភ្លេចជួយแชร์បងណាមានសេវាកម្មបងរំលោះ25កើតខេត្តក្រុងមានសេវាកម្មបងណាសេវាកម្មដឹកជញ្ជូនជូនបងប្អូនបាទបាទអស់សាំងលីបាយឆេះនេះបាទស្ងួតធេញញ៉ាំឡងមកបាទបាទអត់មានសាំងទេបាទអស់លីងហើយបាទចាក់សាំងមកឆេះជូនមើលបងណា309បាទ1950ចុះថ្ងៃនេះបាទបញ្ចុះសល់1950បាទអំស្លាស់ថ្មីថ្មីអំស្លាស់មកទឹកឌូរន់ឡងបងណាបាទបាទបងចង់បានមកអីបងចង់បានម៉ូតអីកុំភ្លេចជួយแชร์ឲ្យដល់នរនេះបងណាបាទបាទអញ្ចឹងស្អែកខ្ញុំអត់នៅទេតែបងប្អូនខ្ញុំគាត់នៅគាត់អាចចំនួនដៃជើងខ្ញុំបានបើបងប្អូនមកទិញព្រោះពេលខ្លះថ្ងៃណាខ្ញុំលក់បានដល់5ដល់10គ្រឿង2ដល់10គ្រឿង10គ្រឿងអញ្ចឹងពេលខ្លះខ្ញុំអត់សូវបាននៅកន្លែងដោយសារខ្ញុំជាប់ទៅវត្តស្អែកអញ្ចឹងបងប្អូនដែលមកទិញម៉ូតូគាត់មកដល់ហ្នឹងហើយគឺតាក់ទងតាមវីដេអូខលរបស់ខ្ញុំគាត់ឆ្លាញ់មួយណាខ្ញុំឲ្យកូនចៅខ្ញុំតាក់ទងនិយាយជាមួយខ្ញុំបងណាបាទគឺអូនខ្ញុំបកកើតគឺនៅចាំឃ្លាំងឲ្យស្អែកបំបញ្ញាបងណាបាទហើយអ្នកណាមកទិញម៉ូតូស្អែកកុំភ្លេចតាក់ទងបងណាបាទអ្នកបងមលួសឲ្យមកដល់មកបាទបាទខ្ញុំទៅវត្តមកផឹកទេថ្ងៃនេះខ្ញុំមកដល់វិញឯ15បងបញ្ជាក់អូនណាបាទឯ15គឺនៅប្រទេសថៃគឺអត់ទាន់ចាញ់2019ទេបងណាបាទអ្នកដែលនិយាយ2019សិតតែជនកុហកបងណាបាទឯ15នៅប្រទេសថៃមាន2017 2018នេះបាទនេះ2018បាទអញ្ចឹងអូនកុំជឿគេ2019គឺអត់ទាន់មានទេបាទបាទគេមកដល់ខ្មែរគេចេះថាឡើងសេរីមួយឆ្នាំមួយឆ្នាំតែបងអត់ទេបងលក់ជូន13000ទេកន្លែងគេលក់ជូន33 34 35មែនទេកន្លែងរតនាលក់ជូន13000ទេបងអែមហាអែ15បាទពិសេសមែនតើបងចង់បានមកអីបងចង់បានកាវ៉ា300បាទបាទបងចង់បានអឹមស្លាស់បងចង់បាន XR 20 20ជាង
26 27 28បងណា XR បាទនោះប្រភេទកាវ៉ា300បងណាបាទនៅក្នុងស្តុកមានស្រាប់បងណាបាទបាទជំរាបរងចាំបងប្អូនឯងមកចង់បានម៉ាក់អីក៏បានដែរបងបាទបាទអឺបាទអឺ CD កាហ្វេមានណាបងម្លាញ់ឯងបង CD កាហ្វេនេះបងបាទ CD កាហ្វេបងណាបាទពិសេសមែនតើមកខាប់ខាប់តែម្ដងណាម៉ាស៊ីនចម្លែងរីកចសៃតែម្ដងណាបាទតាម26កន្លះហើយបងបាទបាទបើបងទិញក្រដាសពន្ធ31 32 33បងណាបាទអានេះខ្ញុំលក់ជូនបងតាម26កន្លះហើយបងបាទក្រដាសផ្លាក់លេខហើយនេះផ្លាក់លេខទៀតបងណាបាទស្អាតមែនតើបាទបងចង់បានម៉ាអីបងចង់បានម៉ូដែលអីបងកុំភ្លេចជួយ share ដល់អ្នកនាងបងណាបាទបងแชร์ឲ្យដល់អ្នកនាងបាទពិសេសមែនតើម៉ូតូ100គ្រឿងជាងពិតប្រកបមែនបងចង់បានម៉ាអីបងចង់បានម៉ូដែលអីបងជួយ share អ្នកនាងបាទបាទបងចង់បាន TVS Gentleman នេះក៏បានដែរបងណាបាទឌូក RC អត់មានទេបងតម្លៃវាទុំ20ក្រាស់ទៅ30ដងបងណាឌូក RC បងខ្ញុំអត់មានទេបងខ្ញុំលក់អស់ហើយបាទខ្ញុំលក់បាន22ជាងហើយបងខ្ញុំទិញភ្លាមគេយកភ្លាមតែម្ដងបងណាបាទខ្ញុំទិញបានទិញមកតម្លៃ2100ខ្ញុំលក់វាបាន22កន្លះម្ដងហ្នឹងឌូក RC បងណាម៉ាស៊ីនស្អាតមែនតើបងណាបាទដោយសារខ្ញុំបោះដោយសារបើភេកប្អូនមានការល្បីអញ្ចឹងគាត់ថាលក់បញ្ចុះតម្លៃភ្លាមគាត់មកយកភ្លាមហ្នឹងបងអញ្ចឹងបើខុសពីតម្លៃហ្នឹងកន្លែងគេគេកាត់ថា30ឯងបង28 27អញ្ចឹងបងណាបាទព្រោះថាកន្លែងប្អូនបងប្អូនប្អូនលក់យកក្បាលកាក់តិចតិចទេបងណាបាទបាទបងចង់បានសេរីឯងបងណាបងពិនិត្យមើលមែនតើបងណាបាទបងចង់បាន XR បងចង់បាន GTO បងចង់បានកាហ្វេបងចង់បានម៉ាអីក៏បានដែរបងបាទបងមើលមើលបងណាបាទគឺហាងប្អូនបងចង់ដាក់ឯកសារបងមរុសិនក៏បានដែរបងណាបាទបងដាក់ឯកសារបងមរុសិនមកបាទនោះឌូខុសឆែបងចាក់សាំងមិញបាទទៅមើលឌូ3ឲ្យកែរបស់នេះបងណាបាទ MT អត់មានទេបងជាស្រ័យបងណាបាទនេះ Sky អូនណាបាទបាទ Sky ស្អាតមែនទែនបាទជួយ Share Idol របស់នេះមកបើឆ្លាញ់ Idol ជួយឲ្យបេដូម្នាក់មួយមកបាទបាទភេកចាស់វិញគ្រាន់តែប៉ុនបងប្អូនមកដល់នឹង Idol គ្រប់គ្នាបងភេកចាស់បាទអ្នកចំនួនមើលឡើងចូលប្រហែល60,000អ្នកជាងហ្នឹងណាបាទចំនួន live អានេះ page ថ្មីអត់ស្ូវមានគេចាប់អារម្មណ៍ហ្មងនេះបាទអញ្ចឹងនេះជា KTM ឌូ3ឯកៅបាទតាមនាំចូលមកបងណាបាទអត់ទាន់បានបិទតែមិនទាំងអស់បងណាបាទតាមយកពីឃ្លាំងមកស្អាតមែនតើបងបាទតម្លៃតែ1950 KTM ឌូ390បងណាបាទពិសេសមែនតើបាទស្អាតមែនតើបងណាបាទឌូ3ឲ្យកៅតែ1950បងណាពីហាងរតនាម៉ូតូធំមកបាទ RC វាចំគ្រឿងវាថ្លៃបងអញ្ចឹងគ្រឿងវាថ្លៃតិចកញ្ចក់វា100ជាងកន្ទុយវា100ជាងបងកុំជិះល្អជាងបងបងយកឌូធម្មតាទៅបាទហើយបងអាចជ្រើសរើសបងយកប្រភេទ GM ស្លាស់វិញហើយប្រភេទ CB បងប្រើយូរបានយូរជាងអានេះខ្ញុំសេចក្តីស្រឡាញ់មេត្តាពីម្ចាស់ហាងផ្ទាល់តែម្ដងបងណាបាទបងយកប្រភេទ CB នេះក៏ស្អាតដែរបងណាបាទ20ជាង28ជាងបងជិះបានយូរជាង RC ទេបងណាបាទល្អតារៀងតែបើជិះវិញវាខ្សោយប្រព័ន្ធភ្លើងប្រព័ន្ធវារៀងខ្សោយបន្តិចតែបងយកប្រភេទនេះបើបងយកឌូកធម្មតាឌូករៀងអោនហ្នឹងក៏អាចឌូកអារៀបកម្លាំង200អា RC អាហ្នឹងក៏វាគ្រាន់បានដែរបាទរឿង RC ហ្នឹងគ្រឿងវាថ្លៃតិចបាទអាហ្នឹងក៏បច្ចាវាល្អដូចគ្នាតែគ្រឿងវាថ្លៃបាទអញ្ចឹងបងយកប្រភេទ R15 នេះក៏បានដែរបងណាបាទនេះខ្ញុំណែនាំឲ្យបងទៅម៉ូតូស្អាតស្អាតបងនេះបាទតម្លៃតែ20ជាងតែម៉ាស៊ីនសស្អាតស្អាតបងណាបាទតរីមន្តនីម៉ូតូថ្មី2016បងណាបាទ Yamaha R15 ម៉ូតូល្បីនៅប្រទេសថៃបងណាបាទមានទាំង018មានទាំង GPX បាទមានទាំង M ស្លាស់បងណាបាទសត្វតែម៉ូតូជប៉ុនបងណាបាទទីប្អូនម៉ាស៊ីន500បងលក់បានហើយបងណាបាទលក់បានហើយ R3 អត់មានទេបងសម្លាញ់បាទណាបាទទីប្អូន150បងណាបាទនេះទីប្អូន150បងទីប្អូន150មានរហូតជិត10គ្រឿងបងបាទខ្ញុំដើរទៅមើលជូនបងមើលបងណាបាទនេះបងឃើញហាងប្អូនទេបងបាទម៉ូតូគឺមានក្នុងស្តុកស្រាប់បាទពេលខ្លះភ័យខ្លះអត់មានម៉ូតូយកបងប្អូនទៅធ្វើគេហៅធ្វើសាច់ជ្រូកបងណាបាទគេធ្វើសាច់ជ្រូកបងប្អូនយល់ហើយសាច់ជ្រូកបានន័យថាយកទៅដល់
គេយកម៉ូតូពីហាងមួយដាក់ហាងមួយឲ្យបងប្អូនគេស៊ីកបាកាក់បងប្អូនបាទគេថាយកពីនេះយកមនុស្សក៏ពុតគេអត់មានម៉ូតូទេនេះគឺម៉ូតូរបស់ខ្ញុំគឺមានពុតប្រកបមែនបាទបងចង់បានម៉ាអីក៏បានដែរបងណាបាទមិនជ្រើសមិនខ្វះទេបងតម្លាញ់បងតម្លាញ់បងប្អូនតម្លាញ់បងណា300នឹងចាការវ៉ាបងណាបាទបាទ KOGDOR 15បងណាបាទបងចង់បាន CBR 1000ជាងបងណាពិសេសមែនតើចង់បានសិមាំងលេងសិមាំងស្ងាត់សិមាំងលឺក៏មានអស់បងណាបាទបាទបាទ1650បងណាប្រភេទ CBR បាទលក់ជូនតែ1650បាទ 150cc ម៉ូតូខ្ចីញ៉ាញ់តែម្ដងបងណាបាទបាទចុកបងបើដឹងហាយដោជួសេអស់បងណាបាទ1550បងណាបាទ1550 1000ជាងបងណា A15 យ៉ាំហា R15 ស្គើប្រភេទ D tractor បងណាមាន1000ជាងមាន20ស្ដាងបាទបងជួយសែឲ្យបងប្អូនទាំងអស់គ្នាបងណាបាទបងប្អូនស្រឡាញ់បងប្អូនបាទជួយសែទាំងអស់គ្នាបងណាបាទបាទអូនមុននឹងទិញអូនមើលក្រដាស់ពូនសិនមើលឆ្នាំផលិតឆ្នាំប្រមាណអូនណាបាទយូកាពេលខ្លះខ្ញុំក៏មិនដឹងដែរពេលខ្លះការគ្រីក៏វាវាយ2019តែបើសិននៅប្រទេសថៃវិញណាបាទវាចាំចាញ់2018ទេអូនបាទអាបូមទឹកមាសក៏ដោយក៏2018ដែរវាអត់ទាន់ដល់2020ទេបាទបាទខ្ញុំនិយាយប៉ុណ្្នឹងបានទេបងណាបាទអូយឯពុតអាការវ៉ាបើកសោចោលនោះអត់មើលទេបាទអញ្ចឹងអូនទិញហើយទិញចោលអូនតម្លាញ់បាទខ្ញុំលក់ជូនអូនតែ3000ឯហាងខ្ញុំបងណាបាទខ្ញុំព្រីសាំងព្រីមួកព្រីតក្រូចព្រីបញ្ញាអើព្រីបញ្ញាបើអូនយកបញ្ញាអត់បញ្ញាយកតក្រូចដឹកជូនអូនទៀតបាទ A15 ដូចគ្នាអូនណាបាទនេះ CBR នេះអត់ស្រាញ់ CBR បងណាបាទ1000ជាង1000ជាងឯងបាទពិសេសមែនតើឌូរាល់ឡើងបងណាបាទមាន1000ជាងមាន20ស្ដើងមាន2015មាន2013 2014មកណា CBR មានតាមតម្លៃអញ្ចឹងពេលខ្លះខ្ញុំឡាយថា1400 1500បងប្អូនគាត់មកខ្លះគាត់បងមលូគាត់ខឹងក៏ពិតអត់ទេបងណាមាន2015អញ្ចឹងវាយ៉ាងថ្លៃ2014វាយ៉ាងល្មមទៅណាបងណាបាទបាទហើយយើងទិញលុយសុទ្ធក៏វាមិនដូចបងមលូដែរបងខុសគ្នាតិចតួចបងណាខុសគ្នា50ទៅ100ដុល្លារបាទយើងទុកឲ្យថ្លៃសេវាកម្មគេរត់ការរត់អីតិចតួចអញ្ចឹងណាបងណាបាទនេះបងនេះ A15 ហាងបងអូនបងណាបាទបងមើលបងថតស្អាតស្អាតបងបងណាបាទចៃចៃញ៉ាញ់ហ្មងបងបាទបាទគឺខ្ញុំព្រីផ្លាក់លេខភ្នំពេញឲ្យមួយស្រាប់ហ្មងបងបាច់បាយមកដល់ម៉ូតូមានផ្លាក់លេខស្រាប់តែម្ដងបងភ្នំពេញហើយស្រាប់តែម្ដងនេះបាទនេះ A15 បងបាទលក់ជូនបងតា2950ទេបងបាទ discount 2950បាទអញ្ចឹងបើ idol ឃើញហើយឌុក3090014ហ្មងណាឌុក014បាទបើ idol ឃើញហើយបាទឃើញម៉ូតូហាង idol ហើយសែអ្នកនេះបាទពិសេសមែនតែន V3 ហ្មងណា2850ហ្នឹងគឺអត់ចុយមិនបាច់តថ្លៃបាទគឺដាច់ប៉ុណ្្នឹងហើយបាទលក់និយាយការពិតបងគឺនៅផ្សារដែលប៉ោអូនគឺទីតាំងនៅផ្សារបាទបាទបងបំបាច់ពិបាកដោទេបងណាក៏ដោយឲ្យតែម្ដងអំពេញចាក់តងមកលេខប្អូនបងណាបាទបងចង់បានម៉ាអីបងចង់បងមលួបងចង់ទិញលុយសុទ្ធបងឆាតសួរព័ត៌មានសិនបើសម្រាប់អ្នកខេតមិនបាច់មកជួបខ្ញុំទេគ្រាន់ឆាតសួរព័ត៌មានតែលាក់លេខទូរស័ព្ទខ្ញុំឲ្យក្រុមការងារបងរំលោះគេតាក់តងនៅខេតហ្នឹងហ្មងបងបាទតាក់តងហើយបងមកដកម៉ូតូបានហើយបងណាបាទលឿនមែនតើបងបាទបាទបងចង់បានម៉ាអីក៏បានដែរបងសម្លាញ់បងណាបាទខប់ខប់ទាំងអស់គ្នាបងណាបាទបាទសេរីបងចង់បានម៉ាអីក៏បានដែរបងនេះផ្លាក់លេខបងស្អាតមែនតើបាទបលូតអំស្លាសិនអូនបលូតអំស្លាសិនបាទបលូតសិនបាទបាទល្អមែនតើអូនសម្លាញ់បងណាបាទជួយសែបងចង់បងមលួបាទបងចង់ទិញលុយសុទ្ធក៏បានបាទពិសេសមែនតើបាទបាទបាទពេលខ្លះយើងទៅទិញហាងម៉ូតូគេមានតិចគ្រឿងគេចេះតែនិយាយបាទគេចេះតែនិយាយបច្ចេកបច្ចោបាទបាទពេលខ្លះគេអត់មានម៉ូតូបងប្អូនទៅស្វែងយល់ហ៎គេទៅយកម៉ូតូពីហាងផ្សេងឲ្យបងប្អូនហ្នឹងគេស៊ីបងប្អូនហើយគេស៊ីតូចក៏2ទៅ300ដុល្លារដែរខ្ញុំបញ្ជាក់ណាបើហាងប្អូនបងមកដល់ប្អូនដាក់អីឲ្យអង្គុយ
បាទនេះក៏អីខ្ញុំដាក់អីឲ្យបងអង្គុយឲ្យបងជ្រើសយកបាទម៉ូតូខ្ញុំអត់យកម៉ូតូពីកន្លែងគេមកដែរគឺម៉ូតូហាងខ្ញុំធေါ်តែម្ដងបាទតម្លៃយើងចរចានេះបានទៀតដឹកជូនចាក់សាំងព្រីប្រេងម៉ាស៊ីនព្រីមូតបារភាពព្រីផ្លាក់លេជូនបងប្អូនទៀតបាទ Time Tiger ក្នុងឱកាសបុណ្យជុំនេះ Time Tiger មកកេះសម្រាប់បងប្អូនពេលគាត់មកពីវត្តវិញគឺគាត់អាចពិសារបានបាទមិនមែនឲ្យយកទៅប្រគិនប្រសងទេណាបាបចុះនរុពេលដែលបងប្អូនមកពីវត្តវិញបាទជួបជុំបងប្អូនថ្ងៃបុណ្យទានគឺបានម៉ូតូថ្មីហើយម៉ូតូធំហើយមានជីវយាជូនហើយព្រីដឹកជូនដល់ផ្ទះទៀតបាទព្រីដឹកជូនដល់ផ្ទះมันបាច់អស់លុយ100លុយខ្មែរបាទពិសេសមែនតើបាទមកជួបមួយម្ចាស់ហាងផ្ទាល់បាទម្ចាស់ហាងនេះចិត្តទលាចិត្តស្រួលបាទបាទត្រូវចិត្តដឹកជូនចោះតម្លៃជូនពិសេសបាទបាទនេះជាផេកថ្មីបងប្អូនទីទៀតផេកចាស់បងប្អូន live វិញបងប្អូនកុំភ្លេចជួយ live ទាំងពីរផេកបាទរត់បងប្អូនវាយតែអសរខ្មែរបានណាយូកឹមរតនាបងណាមានលេខ1លេខ2គឺយូកឹមរតនាមួយទៀតអត់ដាក់លេខទេអាមួយទៀតដាក់អសរ2ទេបងខ្វែង2ទេនេះលេខទេ1 2ជាប់នេះទេអាហ្នឹង2បាទនេះជាផេកថ្មីបងប្អូនឯងបាទពិសេសមែនតែនបងណាបាទបាទ sky បងបើបងរៀងវាបងណា1550បងបាទខ្ញុំលក់ជូនបងតែ1550ព្រី200000ទៅវិញទៀតបាទថ្ងៃក្នុងថ្ងៃនេះគឺខ្ញុំព្រី200000ទៅវិញទៀតចាក់សាំងមកពេញធុងឲ្យថែមមួកឲ្យទៀតបាទបាទថែមមួយយ៉ាមកកេះទៀតបាទសម្រាប់ sky នេះបាទពិសេសមែនតើមិនបាច់តែ sky ស្អីបានទេបងបាទព្រី200000ជូនទៀតបាទបាទពិសេសមែនតើបាទបាទប្រលអូននេះចំទោះអូនណាបាទដោយសារមីវាងយប់អូនណាបាទឥឡូវមើលលេងប្រលអូនសម្លាញ់បាទបាទបងចង់បានមកអីចង់បានសេរីក៏បានដែរបងណាបាទមិនខ្វះទេម៉ូតូហាងបងអូនបាទអូនសម្លាញ់កំខឹងណាបាទបាទនេះស្កាយបងណាបើស្កាយបងបាទបាទបាទជួយ share ID ដល់ដល់នេះបងជួយ share ID ដល់ដល់នេះបងណាពិសេសមែនតើបាទជួយ share ID ដល់ដល់នេះបងណាបាទបងចង់បានមកអីបងចង់បានសេរីហាងបងណាបាទបាទរាប់រយគ្រឿងបងណាបាទអូប្រលសុំទោសអូនសម្លាញ់ចាំមើលសិនឥឡូវមើលសិនជាខ្ញុំកាមេរ៉ាខ្ញុំច្បាស់ហើយបងប្អូនអស់នេះឥឡូវបើសិនច្បាស់ឲ្យបែដងមួយខ្ញុំដាក់មកកន្លែងសិននេះច្បាស់ហើយបងប្អូនបាទដូចជាមើលដល់អត់ប្រើទេនេះមើលដល់ឡាយច្បាស់ចេះគេលោទូសពបងខ្សោយសេវាទេបងអីបាទពេលខ្លះខ្ញុំបញ្ជាក់បាទពេលដែលបងឯងមើលពេលខ្លះទូសពបងឯងខ្សោយអ៊ីនធឺណិតក៏បងឯងប្រើដែរសម្រាប់របស់ខ្ញុំគឺទូសពខ្ញុំគឺសេវាពេញបឹបអញ្ចឹងបើសិនជាច្បាស់ពិតប្រកបមែនបងសូមឲ្យបែដងអស់នេះបាទឲ្យបែដងអស់នេះមួយបងណាបាទបើច្បាស់បងឲ្យបែដងអស់នេះមកបងបាទបាទបើគិតថាច្បាស់បងណាបាទពេលខ្លះអ៊ីនធឺណិតគាត់ខ្សោយក៏រឿងប្រលឯងបងណាបាទអធិស្ឋានបងណាបាទបាទអរគុណច្រើនបងមែនតើបងអរគុណច្រើនមែនតើបាទបងជួយ share ឲ្យបងនរនេះបងបាទពិភពម៉ូតូធំបងណាបាទយើងមកទិញម៉ូតូយើងមកជួបម្ចាស់ហាងផ្ទាល់កុំឲ្យគេនាំមកស៊ីកុំមកចង់ពីមុខពីក្រោយបាទខ្ញុំអត់ចូលចិត្តទេបងណាបាទគ្នាមកទិញមកអត់លុយហើយមានម៉ូតូត្រូវលក់ឲ្យ22អញ្ចឹងដល់ពេលមកដល់លេងស៊ី200 300ពីលើទៀត100អញ្ចឹងងាប់ហើយបាទអញ្ចឹងអ្នកខ្លះបើពួកម៉ាក់ខ្លះគេរាប់អានគ្នាគេអត់ស៊ីទេបាទខ្លះខូចបាទបាទពីចានអ្នកគូជេនឹងមកតាមឡងបាទនិយាយចឹងបាទស្គាល់អ្នកណាចេះមើលម៉ាស៊ីនជាងម៉ូតូជាងហ្នឹងបាទជាងខ្លះគេល្អណាស់គេអត់យកទេជាងខ្លះខូចបាទខ្ញុំនិយាយមិនមាននិយាយអ្នកមកចំនួនទេខ្ញុំអត់វាយប្រហាទៅពីណាតែខ្ញុំជួបច្រើនមកណាពេលខ្លះគាត់យកមកលក់វិញខាតច្រើនណាស់ហើយខាតដោយសារមានអ្នកនាំមកទិញបាទកម្រៃជើងសាគេបងណាបងដឹងហើយបងបាទអញ្ចឹងបើបងទុកចិត្តហាងបងអូនមកបាទហាងម៉ូតូធំបងអូនបងណាបាទបាទបាទនេះប្រពុតទៅរូបបងណាបាទពុតទុកចិត្តហាងបងអូនបងមកជ្រើសរើសហាងបងអូនបងប្អូនដឹកជូនបាទបងប្អូនមានការធានាម៉ាស៊ីនជូនបងប្អូនមកបាទបាច់ភ័យបងបាទបាទបាទមកទិញតម្លៃផ្ទាល់ជាមួយម្ចាស់ហាងមកណាបាទហើយមកជ្រើសរើសម៉ូតូហាងណាដែលមានម៉ូតូច្រើនបាទមកជ្រើសរើសហាងម៉ូតូណាដែលមានម៉ូតូច្រើនបាទឥឡូវបងប្អូនជួយ share មកណាបាទសុំមើលតម្លៃ1000ស្ដាង1000ស្ដាងក៏បងមានមកបាទបងត្រូវចិត្តបងលក់ធូរធូរជូនអូនបាទបាទ A15 បាទយ៉ាណតាក៏មាន1200 1300បាទនិនចារបស់សង្កពួរ1300 1400ក៏មានស្អាតស្អាតមែនទេបាទពេលខ្លះគ្នាអត់លុយមកពីខេត្តលេង
មួយគ្រឿងលេងយកគ្នា300 200បាទបាទមិនថានេះអ្នកតាំងម្ចាស់ហាងម្ចាស់ហាងខ្លះអត់មានម៉ូតូទេបាទដើរតែយកម៉ូតូគេយកមកដាក់ពីមួយទៅមួយបាទម៉ូតូនឹងថាតែអស់ស្តុកអស់ស្តុកទៅយកពីប្អូនមកក៏ពុតមានណាយកពីគេមកហ្នឹងបាទជ្រែតម្លៃអស់ចិត្តហើយបងណាបងមកជួបប្អូនបងឆានមកប្អូនបងស្រឡាញ់ប្អូនបងឆានមកប្អូនបងទុកចិត្តប្អូនដឹកជូននៅបងទៀតបាទមិនបាច់បងមកមើលក៏បានហើយខ្ញុំផ្ញើម៉ូតូដឹកជូនបងប្អូន25ខែក្រុងបាទទៅទិញខ្លះបាទយករូបម៉ូតូគេដើរផុសគ្រប់ទៅពីបាទអត់មានម៉ូតូទេបាទដើរជ្រែតម្លៃដើរព្រុសព្រះខ្ញុំអត់និយាយចំពីណាទេបាទគឺមានអ្នកណាខូចមកចំនួនបាទខ្ញុំនិយាយអ្នកណាខូចអ្នកណាល្អគឺខ្ញុំអត់និយាយទេគេមានហាងពិតប្រកបយើងទៅទិញគេចោះអត់អីទេតែបើសិនអ្នកខ្លះអត់មានហាងអត់មានអីបាទគឺខូចបាទបើសិនជាបងប្អូនគេរកស៊ីយូរឆ្នាំគេចេះជួយមើលម៉ូតូអត់អីទេបាទបាទបាទអរគុណច្រើនតែម្ដងអូនចំឡាញ់បាទហាងអីដោះចឹងអូនជុំភ្លេចតងគ្នាអូនជួយ like និង share អស់គ្នាបាទអូនជួយ like page បងម្នាក់មួយពេលដល់បង like គឺលោតចូលទៅសពអូនឯងបាទគ្នាម្ដងគ្នាពងអត់លុយផងលោកម៉ាស៊ីវីអូឲ្យលេងគ្នាមានលុយតែ7 10អីម្ដងលេងទាគ្នាតែ9 10 20អញ្ចឹងបើស៊ី100 200លើឯហ្នឹងហើយបើអត់ឲ្យស៊ីអត់ឲ្យយកទេម៉ូតូហ្នឹងអញ្ចឹងខ្ញុំសុំបញ្ចប់ត្រឹមហ្នឹងចុះបើបងប្អូនគិតថាខ្ញុំនិយាយត្រូវឲ្យបែដងមួយមកបាទមកទិញខ្លួនឯងបាទមកទិញខ្លួនឯងទុកចិត្តខ្លួនឯងមកទិញខ្លួនឯងមកទិញមួយម្ចាស់ហាងបាទបាទទៅហាងណាដែលមានម៉ូតូច្រើនអញ្ចឹងបាទរាប់រយគ្រឿងតែម្ដងបាទមិនបាច់ពិបាករើឥឡូវច្បាស់ទៅខ្ញុំទាញកាមេរ៉ាបងបាទបាទនេះបងខ្ញុំឲ្យកាមេរ៉ាបងមើលបងណាបាទនេះហាងប្អូនបងបាទបងមើលបាទបងចង់ស្រឡាញ់ម៉ាអីក៏បានដែរបងណាបាទមិនថា XR មិនថា M slash មិនថា CDO បាទ150 CDO 250 KOXU ផ្នែក1ផ្នែក2បាទ KO វាមានផ្នែក1ផ្នែក2បាទអាផ្នែក1ក៏ល្អអាផ្នែក2ក៏ល្អបាទហើយ R15 ចាប់ពី014ដល់018កាវ៉ានុនចា250កាវ៉ានុនចា300បងណា GTO 250 GTO 650បងណាភូសាផ្នែក1ភូសាផ្នែក2បងណាបាទ XR កាវ៉ា D tractor ជុំស្អីក៏មានបងបាទបងមើលស្នាប់អីបងណាCVO មានផ្នែក1 CVO មានផ្នែក2បងណាបាទនេះបងមើលជាក់ស្ដែងបងនាងបងណាបាទបងឆ្លាញ់ហាងណាបងមកជ្រើសរើសម៉ូតូដែលមានម៉ូតូច្រើនសម្រាប់បងជ្រើសរើសបងណាបាទបាទពេលខ្លះគេបញ្ចុះតម្លៃបងប្អូនមកគ្រឿង500មែនតែគេចំណេញបង400បាត់ហើយបាទកុំសូវជឿនឹងសម្ដីបានបាទពេលខ្លះគេបញ្ចុះតម្លៃបាទមកគ្រឿង500ទៅ1000បាទក៏ពិតគេចំណេញបងប្អូនហើយបាទបើហាងបងប្អូនបងណាបាទបាទគឺតម្លៃមកលក់ធូរជូនបងប្អូនហើយព្រីដឹកជូនព្រីសាំងមកណាបាទបាទអញ្ចឹងបងប្អូនត្រូវតែមកមើលហាងបងប្អូនអស់គ្នាបងណាបាទជួយ share អស់គ្នាបងណាហើយសេវាកម្មបងត្រឹងល្អត្រង់ណាទៀតរត់បងនៅខេត្តបងចង់បងរំលោះក៏បានដែរបងឆាតសួរព័ត៌មានពីបងអូនបាទមិនបាច់មកជួបបងអូននំខាតពេលបងឆាតសួរព័ត៌មានមួយបងអូនបងតេមកសួរបងអូន25ខេត្តក្រុងអ្នកធ្វើការរងចាក់មន្ត្រីរាជការជាងដែកបាទសន្តិសុខបាទឯកជនសន្តិសុខរដ្ឋបាទគឺយកបានអស់បាទគឺពិសេសមែនតើរោងចក្របាទពិសេសរោងចក្រមកយកលឿនតែម្ដងបាទកំពង់ស្ពឺខេត្តកណ្ដាលភ្នំពេញយកលឿនមែនតើបាទនៅតាមបណ្ដាខេត្ត25ខេត្តក្រុងបងប្អូនបងរំលោះបាទម៉ូតូឥឡូវខ្ញុំនិយាយប្រៀបធៀបចុះដូច M slash នេះចុះបាទដូចថាម៉ូតូតម្លៃ27ចុះបាទ2017ថ្មីកណ្ដាលពូនអញ្ចឹងណាបាទឃ្លាំង27 28ចុះយើងមាន2200 2300យកម៉ូតូជិះភ្លាមបាទខ្វះ3 400អត់គិតការប្រាក់ឯណាបជាមួយម្ចាស់ហាងនេះគឺចិត្តចឹងបាទតែម៉ូតូចំណាញ់គ្នាចំណាញ់គ្នា100 200ហើយគឺអត់គិតការអីបងណាបាទនេះបងមើលបាទបងជ្រើសរើសក្តីសម័យបងបងណាបាទ CBO ក៏ប្អូនមានចិត្តចាញ់ញ៉ាំតែម្ដងបងណាបាទគឺស្អាតស្អាតមែនទែនបងបាទអឹមស្លាស់គឺថ្មីថ្មីបងណាបាទអត់ធានាអត់ក្រមខ្ចៅបងណាបាទបាទគឺខ្ចៅហ្វឺតមកពីនាយពីមកប្រទេសថៃតែម្ដងបាទសូម្បីតែស្កុតនេះក៏ប្អូនអត់តន់បកទេនៅ2018នេះខ្ចៃមែនទែនបងណាបាទគឺអត់តន់បកពីស្កុតថៃបងណាបាទពិសេសមែនទែនបាទបងចង់បានមកអីក៏បានដែរបងបាទជួយ share អរនេះបងបាទ
បាទអរគុណច្រើនមែនទែនបាទបាទអរគុណបាទអរគុណចាអូនសំឡាញ់បាទបាទអូអញ្ចឹងពេលដែលបងចង់ដឹងតម្លៃច្បាស់លាស់ពីមួយបងបងអាចឆាតទួព័ត៌មានក្នុងเพจបងផ្ទាល់តែម្ដងបងណាបាទបាទបងចង់បងរំលោះឬក៏បងចង់ទិញលុយសុទ្ធបងអាចពិភាក្សាតម្លៃហើយយើងឆ្លាញ់ម៉ូតណាខ្ញុំអាចបាញ់រូបទៅមើលបងដែរដោយសារនេះជាសារเพจថ្មីបងគេអត់ស្ូវមើលសិនបើសិនเพจចាស់បងវិញណាឡាយវិញអត់ក្រុម 1k ជាងទេបងខ្ញុំនិយាយចឹងបងបាទគ្រាន់តែឡើងដល់ 1k ខ្ញុំបញ្ចុះមកគ្រឿង300អមឆ្លាស់ខ្ញុំបញ្ចុះសោះ22 23គេបុកគ្នាមកយកមកបញ្ចុះ XR ណា2003អាហាកង់មាសគេមកយកប្រឹបប្រឹបបាទគឺខ្ញុំបញ្ចុះតម្លៃខ្ញុំយកតែដើមថ្ងៃខ្លះបងណាបាទបាទបងអមឆ្លាស់ដូរយក Sky ថែមបានបងបាទបងអមឆ្លាស់អូបងមកឯងមកដូរយក Sky វាខ្ញុំថែមលុយបងឯងវិញបងហាខ្ញុំថែមបងឯងចិត្ត1000ឬក៏7800វិញបងបងឯងយក Sky ហ្នឹងបងណាបាទអានេះតែ5 10កន្លះហើយបងបាទបើអមឆ្លាស់បង20ជាងមែនទេបងណាបាទសំណងក៏យកបានដែរបងបាទអញ្ចឹងបងថាបងចង់ចង់សួរព័ត៌មានពីការតំណងហ្នឹងបងឲ្យមានឯកសារគ្រប់គ្រាន់បាទបងមានបងបើកលុយក៏បានបងមានលិខិតបញ្ជាក់ប្រាក់ខែបងមានបញ្ជាក់ប្រាក់ខែបងមានធ្វើសំណងតែបងមានឃ្លាំងខ្លួនឯងក៏បានក៏បងយកបានដែរបាទបងមានបងបើកលុយក៏យកបានដែរ Sky ហ៎អូសុំមើល Sky ឲ្យសុំស្មាសុំលងបាទនេះអូន Sky បាទពិសេសមែនតើបាទតានាតែខ្ពស់ណាបាទខ្ពស់នេះ1ម៉ែត្រ6ជាង1ម៉ែត្រ7ជីបានហើយថ្មីនេះមកកុងទ័រវាកាសូនេះបាទកុងទ័រកាសូតំបាន5000គីឡូនេះម៉ូតូហ្នឹងបាទមើលមិនសិនវានេះចំងលេងមិនឆ្ងាញ់ហ្មងបាទពិសេសមែនតើបាទ KO ផ្នែក1 KO ផ្នែក2អញ្ចឹងអ្នកថ្លែង idol គ្រប់ត្រួតគំភ្លេចជួយស្រែបងប្អូននេះទោះបីបងប្អូនមិនបានជួយទិញម៉ូតូបងថ្ងៃហ្នឹងក៏បងចូលមើលលេងហ្នឹងបងបាទបាទបងចូលមើលលេងសិនក៏បានបងចង់បានសេរីអីបងចង់បានមួយគំភ្លេចហាងបងប្អូនបាទពិភពអមឆ្លាស់មានរាប់រយគ្រឿងមកណាបាទបាទបងចង់បានសេរីអីក៏បានដែរបងបាទបងចង់បានតម្លៃ1000ជា1000ស្ដាងក៏បងមានសម្រាប់ជូនបងប្អូនដែរបងណាបាទ1000ស្ដាងក៏មាន1200ក៏មានបាទហើយខ្ញុំតែទិញបានស៊ីបអបោះសង្កពួរពណ៌លឿងមួយខ្ចីញ៉ាញ់តែម្ដងមកណាបាទតែ1250បងម៉ាស៊ីនធំបាទដូចស្រីនចឹងមកណាបាទសល់ឃ្លាំងប្រហែលជា2-3ឃ្លាំងទៀតបាទខ្ជិលតម្លៃវាឆ្ងាយពេកបាទអញ្ចឹងអ្នកដែលមើលម៉ូតូមានត្រឹម1000ក៏មានយកម៉ូតូធំជីបានដែរមកហាងបងប្អូនណា1200 1300ក៏យកម៉ូតូធំជីបានដែរបាទ CVO មាន1500 1600បាទហើយរៀបទុកដល់ម៉ោងហើយបាទនេះ CVO បងណាបាទនេះអាធូថ្លៃមាននេះនេះអានេះក៏មានដែរបងណាបាទពិសេសមែនតើបាទ1000ជាងក៏មាន2000ជាងក៏មានបងណាបាទពិសេសមែនតើបាទនេះបាទ1350បងណាបាទយ៉ាងកពួរបងណាបាទនិនចាបងណាធានាម៉ាក់និនចាកាវ៉ាបងណាបាទបាទនិនចាគាត់ថាម៉ូដែលវាលេខ2បាទសង្កពួរបងណាយើងបញ្ជាក់អញ្ចឹងបងណាបាទតម្លៃតែ1350មានពន្ធអស់បងណាបាទសៅតាណានោះឆេះទីមើលបាទរាប់រយគ្រឿងរាប់ពាន់គ្រឿងមកណាបាទបាទមិនដល់ពាន់ទេត្រឹម100ត្រឹម200ជាងអី100ជាងអីបាទពី10ឃ្លាំងបងគិតមើលទៅបងបាទបងបាយបងមកជ្រើសរើសបងមកអង្គុយក៏អីបងជ្រើសរើសបងស្រឡាញ់ម៉ាក់ណាបងសួរបងអូនថាអានឹងស៊ីសាំងអត់អីបងអាចជ្រើសរើសបានទាំងអស់បាទមិនបង្ខំទេបងអត់ស្រឡាញ់មួយយកមួយអត់ស្រឡាញ់មួយយកមួយបងណាបាទបងណាអាព្រីឡាក៏ស្អាតបងនេះបាទអាព្រីឡាអយហ្វនេះបាទម៉ាស៊ីនវាល្អមែនទែនព្រោះអាអ៊ីតាលីនេះបងណាបាទបាទម៉ាស៊ីនវាល្អបង1000ជាងទេបងបាទអាព្រីឡាអយហ្វបាទពិសេសមែនទែនមករៀងវាស្អាតមែនទែនបាទពេលអាព្រីឡានេះស្អាតមែនទែនបងណាបាទហ៊ូសាក៏ចឹងដែរបងបាទបាទ1700បងណាបាទអអេសបាទ200បងណាបាទពិសេសមែនទែនបងណាបាទពិសេសមែនទែនបងចង់បានអីក៏បានដែរបងណាបាទពិសេសមែនទែននេះបាទនេះចាប់ប្រកួតដុតទេនេះគាត់មើលដឹងអត់ដុតបាទ
ដាក់គួយវាចូលចិត្តបាទឌូក1000ជាងអូនបាទយកឌូកចូលមកបាទនេះបាទទៅហើយបាទស្អាតមែនតើបងណាបាទ1700បង1702បងឌូកបាទបងមកមើលហាងបងអូនបងមិនខុសបំណងទេបងឃ្លាំងខ្ញុំច្រើនបងណាបាទនោះដាក់ធ្លាយទៅនោះបាទច្រើនមែនតើបាទពិសេសមែនតើបងណាបាទកំឡុង650នេះអូននេះ600នេះអូននេះ600នេះសិតតែ600នេះបាទបាទម៉ាស៊ីន600ហ្នឹងបងណាម៉ាស៊ីនធំហ្នឹងបងបាទបាទបាទបងលថៃបងបងបានតែបងឲ្យពុកម៉ែបងចេញឈ្មោះយកបានបងយកបានបងណាបាទបងនៅក្រៅប្រទេសឲ្យឪពុកម្ដាយឬក៏បងប្អូននៅខ្មែរយកឲ្យបានយកបានបងណាបាទបើសិនជាបងនៅថៃបងយកបានទេបងរត់ឯកសារតាមណាបងបើសិនជាបងនៅបងប្អូននៅខ្មែរគឺបងប្អូនអាចបងរំលោះបានបងណាបាទប្រភេទជាមួយបេបប៊យនេះបានខ្ញុំលក់លៀងឃ្លាំងជូនតែ1000ទេខ្ញុំទិញមក1500តែឥឡូវខ្ញុំលក់ខាតចោលបាន$1,000បាទមានពន្ធត្រឹមត្រូវខ្ញុំអត់ចោះទៀតទេបងណាបាទតានីម៉ូតូម៉ាស៊ីនស្អាតបេបប៊យបងណាបាទជប៉ុនកម្លាំង 250cc បាទបងចង់បានសេរីអីបងចង់បានម៉ូតូអុយក៏អត់ខ្វះទេបងបាទបាទបងគិតមើលបងម៉ូតូមានច្រើនមែនទែនបាទបងចង់បានសេរីអីក៏បានដែរបងណាបាទបាទបងកុំភ្លេចបងចង់បងរំលោះពីសេវាកម្មបងរំលោះបងស្រីស្រីបងប្អូនប្រុសប្រុសដែលគាត់ធ្វើការរងចាក់គាត់ចង់ទិញលុយសុទ្ធគាត់ចង់ទិញបងរំលោះបាទតាកតងបងប្អូនភ្លាមភ្លាមបងណាបាទតាកតងបងប្អូនភ្លាមភ្លាមផ្ទាល់តែម្ដងបាទពិសេសមែនទែនបាទឌូកតម្លៃ1750ហ្នឹងបងបាទ1350ក៏មានដែរបងណាបាទបាទបងជឿមើលសិនបងណាបាទCBO 250 CBO 150បាទគឺមានច្រើនមែនតើបងមិនបាច់ខ្វះថាខ្វះម៉ូតូជូនបងទេហាងម៉ូតូប្អូនបាទបងចង់បានសេរីក៏បានដែរបងណាបាទពិសេសមែនតើបាទអញ្ចឹងជួយ share ឲ្យដល់អស់គ្នាបងណាបាទបាទជួយ share ឲ្យដល់អស់គ្នាបាទ share ឲ្យអស់គ្នាបាទបាទ share ឲ្យអស់គ្នាម៉ូតូច្រើនយ៉ាងហ្នឹងហើយបងប្អូនបើមិនជួយ share ឲ្យដឹងដំណឹងដល់បងប្អូនដែលគាត់អត់មានលុយគាត់បានម៉ូតូណាជីបងបាទគាត់ទិញឡាយគេថ្លៃបងណាមកទិញឡាយប្អូនធូរថ្លៃជាងគេបាទកដោថែម5 6មុខជូនបងប្អូនទៀតបាទបាទបងជួយ share ឲ្យបងប្អូនអស់គ្នាមកបាទបាទមើលបងមើលបងមើលម៉ូតូរៀងម៉ូតូបងប្អូនមើលបាទបងចង់បាន GB អីក៏បានចង់បាន CDO នេះក៏បានអត់មានពន្ធទេនេះបាទម៉ាស៊ីន300បាទ 300C មើលបាទមើលបាទជប៉ុនវា250នេះបាទថៃវាម៉ាស៊ីន300ទេបាទតែ1900ទេបងបាទ discount ជូន50$ភ្លាមភ្លាមតែម្ដងបាទបាទតនីម៉ូតូថៃបាទដូកតែមកឲ្យតែមើលបងណាដូកស្លាយវាបាទបងបាទចាំទីខ្ញុំឲ្យបងដើរតែមើលបងណាបាទជីដអស្លាយវា26ជាងហើយ28ជាងបងណាពណ៌ស28ជាងពណ៌ក្រហមពណ៌ក្រហមស្លាយវា26ជាងបងណាបាទជីធីអបាទពិសេសមែនតែនបាទ013អូនណា013អូនណាបាទតែម៉ូតូស្អាតអូនណាបាទម៉ូតូស្អាតបាទឌូកយើងមិនបាច់គិតឆ្នាំពេកអូន13 14ដូចគ្នាទេ15ដូចគ្នាសំខាន់ម៉ាស៊ីនបាទបាទបងឃើញហាងប្អូនបងទស្សនភាពបាទសុទ្ធសឹងតែម៉ូតូធំធំម៉ូតូថ្មីថ្មីបងណាបាទមាន120ទៅ130គ្រឿងនេះឌូកនេះបងណាបាទបាទកង់តក្រូចបងណាបាទកង់តក្រូចកង់ពណ៌តក្រូចបងណាបាទលូអត់អត់ឡើងអត់ចុះ1350បងណាបងអាចយកបានក៏យកទៅខ្ញុំគិតតែ1350ជូនបងឲ្យបងណាបាទសុំមើល CB 400បាទទី400នេះបាទបាទជួយ share ឲ្យដល់បងប្អូនបងជួយ share ឲ្យដល់បងប្អូនបាទពិសេសមែនតើថ្ងៃនេះបាទបាទថ្ងៃនេះស្អែកទៅវត្តឯងថ្ងៃនេះ live បងប្អូនមើលឲ្យគីឡូស្អែកអត់បាន live ជូនបងប្អូនណាតែ5ថ្ងៃទៀតបងប្អូននឹងជួបមួយភ័យថ្មីរបស់ខ្ញុំ
ខ្ញុំនឹងអាប់ឡូតឲ្យបងប្អូនឃើញថាហាងយូគឹមរតនាបងរំលង25ខែត្រង់មកណាបាទពិសេសមែនតើម៉ាស៊ីនវាបាទពិសេសមែនតើបាទ CB បាទបាទមកភ្លើងវាស្អាតមែនតើបងណាបាទស្អាតមែនតើភ្លើងរេងរចនាបាទស្អាតមែនតើបងម៉ាម៉ូតូគឺស្អាតបងណាបាទតែ20ជាងឯងបងបាទបងយក GPS Gentleman នេះក៏បានមកណា GPS Gentleman មកណាបាទកាហ្វេកាហ្វេមកតែ1000ជាងមកណាបាទអឹមស្លាស់ពណ៌សមកណាបាទមានតម្លៃបងយក018មកទឹកនេះមែនបងនេះបាទ27ជាងមកណាបាទ27ជាង2018បងណាបាទបើបងយកกระดาษពុនតម្លៃវា28កន្លះបងណាបាទអឹមស្លាស់2017กระดาษពុននៅស្អាតបងណាបាទបាទនេះពណ៌សនេះកបាសនេះអត់ពុនអានេះ1750អត់ពុននេះបាទថ្មីមែនមកបាទថ្មីអត្តរាជមើលសុំមើលគាត់និយាយថាម៉េចថ្មីមែនអត្តរាជថ្មីចោះនៅថៃបងលោកបានបាទអត់មានថ្មីទេអូនមិនសិតតែមកទឹកអីណាហាងខ្ញុំបងមាន GPS ថ្មីបើមានថ្មីបើអមបើវាអត់មាន 1000A អស់គុណច្រើនមកណាអត់មានទេបងសំឡាញ់បាទបាទអត់មានថ្មីបងឡើយនេះសិតតែមកទឹកបើសិនជាបងរកថ្មីទៅប្រភេទម៉ូតូពួក GPX បាទថៃបងណាបាទបាទបងចង់បានម៉ាអីបងចង់បានសេរីក៏បានដែរបងណាបាទបងចូលរួមផ្សារបងនេះបងណាបាទបាទបងចូលរួមផ្សារបងនរនេះបាទជួយផ្សារឲ្យដល់នរនេះបងណាបាទ CPO 6អត់មានទេបងបាទបាទបាទគណៈពេលនេះខ្ញុំសុបបិទការឡាយតែប៉ុណ្ណាមកណាបាទអរគុណច្រើនមែនទេបងប្អូនបាទខ្ញុំសុបបិទការឡាយតែប៉ុណ្នេះអ្នកណាដែលចង់បានម៉ូតូតេតងបងប្អូនមកណាបាទអរគុណច្រើនបងជា